សូមសេរីសួស្តីជាញ្ញមង្គលចោមេ
ានណកឯងញោមរាណោណាមនិញាយមានតែដល់ហោញាមយ៉ាងជាទីបំនេះរលឹកដល់បសាសំដែលឯសុវស្ដីជាញោមកលញោមមានតាមញោមរាណោណាហើយគេយ៉ាងគូនៅព្រះសញ្ញាមីញោមរាណោណាសំផាយមកគនៅព្រះអរដល់បសាមានពីរកា
ៀតទៅទៀតខ្មែរទឹកពោះពោះតែនេះគឺថាតែប៉ាណូពីទៅបែរនឹងគិតអត់បាត់អត់ផលទេគឺគុំពុំឲ្យគេព្រីនចេញលើកណាត់សូមនមស្ការហើយគង់ចំបែងនៃបត្រៃរតដែលជារតនៈដ៏ដងម្ដងភាសាពងពោះលើសលោកនឹងសូមនមស្ការថ្វាយបង្គំព្រះករុណាព្រះគុណចាស់សង្ឃរបស់អង្គនេនីវត្តវណ្ណបតុងជាបកនេះមានគុណចាស់ព្រះអង្គគ្រូព្រះចារិកាកណាព្រះគុណចាស់ព្រះអង្គគ្រូសោតព្រះអង្គពហុសោតបតេរាលោកថេរៈនិវកៈវិខោសាមណេរគ្រប់ព្រះអង្គជាទីចម្រើនបន់នៃខ្ញុំកណានិងញាតិញោមស្រីប្រុសកណាជាទីតាំងនៃការបណ្ដោះនៅពូជល្អបោះកលបតកលតិដាម៉ែជើងទាំងបានកណាគុណចាស់អង្គគ្រូបច្ចតិកានិងគុណចាស់ថ្នាក់ដឹកនាំជាពហុសោតជាធម្មកថានិងលោកគ្រូអាចារ្យអ្នកកម្មការបាសកបាសិកាពុទ្ធបរិស័ទបានឧបត្ថម្ភទំនុកបម្រុងទាំងផ្នែកណាចៃ4ទំនុកបម្រុងដល់ព្រះសង្ឃហើយព្រះសង្ឃក៏មានផ្នែកនៅសតិបញ្ញាតាមរយៈនៃធម្មទានទាំងទូមានព្រៀនបដៅណានៅអវាទានុសាសនីតាមព្រះពុទ្ធរេកាគឺជាការប្រទាននៅអមតៈបណ្ណាការប្រកាសម្ដែងនៅពធัวដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកនឹងជាធម្មទានហ្នឹងគឺប្រព្រឹត្តទៅជាការផ្ដល់ប្រគល់ឲ្យនៅអមតៈគឺព្រះនិព្វានចឹងបណ្ណាមិនមែនមាក់មួមទេគឺអំណាចនៃព្រះធัวធ្វើឲ្យចម្រើនទៅដោយសតិនិងបញ្ញាចឹងនៅក្នុងកាសវិរិយព្រឹកនេះណាព្រឹកថ្ងៃអាទិត្យណាពីធ្នូណាប៉ុន្តែក្នុងពុទ្ធសករាជ2562នេះយើងចូលមករណោចខែកដឹកចាស់រណោចដែរហើយសប្សាយអាទិត្យណាជាបន្តបន្តមកចឹងណាយើងសប100មកដល់សប800ហើយយើងសៅអាទិត្យ
មក10រួចថ្ងៃនេះយើងចេះតែសន្សំបាននៅបន្ទកសាលមួយថ្ងៃមួយថ្ងៃទៅតាមបន្ទះឧបធម្មមកណាបន្ទថ្មីហ្នឹងក៏ចេះតែចម្រើនឡើងបន្ទដែលបានធ្វើហើយហ្នឹងដូចជាអណ្ដូងរ៉ែនៃរតនៈណាមាសប្រាក់ត្បូងពេជ្រអីចឹងចឹងក៏ណាក្តីល្អហ្នឹងគឺនាំឲ្យមានផលវិបាកបដិសន្ធិនៅក្នុងកំណើតជាមនុស្សហើយឧបធម្មទំនុកបំរុងមកដោយកុសលវិបាកផ្សេងផ្សេងហើយនឹងឧបនិស្ស័យនៃសេចក្តីល្អណាចម្រើនឡើងសំខាន់គឺឧបនិស្ស័យនៃសេចក្តីល្អហ្នឹងចឹងបានប្រៀបដូចជាអណ្ដូងរ៉ែនៃរតនៈណាបុណ្យកុសលហ្នឹងចឹងដូចជាព្រះសម្មាសម្ពុទ្ធប្រៀបឲ្យដូចជាអណ្ដូងរ៉ែនៃរតនៈគឺព្រះធម៌ណាហ្នឹងព្រះធម្មរតនៈហ្នឹងជាធម្មសម្បត្តិដែលអាស្រ័យព្រះពុទ្ធអង្គជាព្រះពុទ្ធបិតាណាព្រះសង្ឃគឺជាអ្នកដែលទទួលបាននៅព្រះធម្មរតនៈនឹងអំពីព្រះពុទ្ធជាបិតាដែលបានប្រទាននៅសម្បត្តិមរតកដល់កូនហ្នឹងហើយហើយយើងជាកូនបាសិកាគ្រាលសិយាប៉លនាងបានឃើញបងប្អូនលោកបាសកប៉លនាងហ្នឹងឯងមានមុខមាត់អីស្តៀងគ្នាចឹងបានស្តៀងនឹងបាសកប៉លនាងទៅណាបានជើញមកដែរហើយបាសិកាគ្រាសិយាអត់មានបងប្អូនទេបងប្អូនគាត់អត់ទេអត់ណាហ្នឹងឯងនៅកូនណាកូនប្រហែលអ្នកកូន9នេះអ្ហាណាកូននៅ9នេះកូនណាល្អបានណាពុកម្ដាយបានកូនល្អល្អទទួលមរតកអញ្ចឹងទៅបាត់ភ្នែកចាកលោកហ្នឹងទៅដោយស្ងប់រងាប់ស្រួលទាំងព្រោះសត្វជាតិនេះមានបន់បានធ្វើហើយដល់អញ្ចឹងទៅត្រាប់សម្បត្តិអ្វីដែលនៅមាននឹងមិនឲ្យជាគ្រឿងជាប់ជំពាក់អីទេព្រោះបកគលទុកដាក់ដល់កូនទៅហើយកូននឹងកូនល្អមានសទ្ធាមានសិលមានសមាធិ
ដល់អញ្ចឹងចិត្តឪពុកម្ដាយនោះស្ងប់ចឹងស្ងប់ត្រង់ឲ្យថាទ្រព្យសម្បត្តិនឹងដូចបានធ្វើទានឲ្យដល់អ្នកមានសិលតៃណាអញ្ចឹងហ្នឹងឯងចឹងហើយយើងជាម៉ែជាឪទៅមានទ្រព្យសម្បត្តិឯណាចែកឲ្យអ្នកតៃពេញទឹកពេញដីនោះហ្នឹងឯងអញ្ចឹងវាតល់តែរៀងខ្លួនទៅតាមត្រកូលនឹងអញ្ចឹងទៅអញ្ចឹងក្នុងត្រកូលនីមួយមួយហ្នឹងក៏ទុកដាក់គេមរតកដល់កូនរបស់ខ្លួនអញ្ចឹងទៅហើយដល់ទៅកូនហ្នឹងជាអ្នកមានសទ្ធាមានសិលមានសមាធិថេចិត្តឪពុកម្ដាយហ្នឹងវាស្ងប់ទាំងវាស្ងប់អត់មានជាប់ចំពាក់អីទេហើយពិតមែនតែថាទុកដាក់សម្រាប់កូនចៅដល់ទៅវាផ្ដោតទៅថាកូនហ្នឹងក៏មានសទ្ធាណាចេះធ្វើទានណាមានសមាធិចេះរសាសិលដល់អញ្ចឹងគឺដឹងថាកូននឹងបានបន្តកិច្ចការងារមរតកណាវងតកូលតទៅចឹងទៅទ្រព្យសម្បត្តិនឹងវាអត់នៅជាគ្រឿងជាប់ជំពាក់អីដល់មេដាបិតាទេចឹងហើយមេដាបិតាក៏នឹករលឹកដល់បុណ្យដែលបានធ្វើហើយនឹងស្ងប់រងាប់ចិត្តទៅនឹងគឺកាលណាបើចិត្តនឹងមិនសៅមកអញ្ចឹងសុគតិណាដំណើរនៃសុគតិនឹងគឺថារមែងប្រកបណាចិត្តទេអសង្កលទ្ធេសុគតੰបាតិកੰខាទៅអញ្ចឹងគណាអញ្ចឹងគឺពុទ្ធបរិស័ទយើងត្រូវមានការត្រៀមរៀបចំផ្លូវចិត្តនឹងឯងចឹងឲ្យស្អាតបរិសុទ្ធក្នុងដំណើរជីវិតចាកលោកនឹងទៅចឹងនឹងឯងកុំឲ្យវាមានការមងសៅជាប់ជំពាក់ជាមួយនឹងអ្វីអ្វីគឺនឹករលឹកពុទ្ធពធប្រសង់ធម្មយាត្រាដែនដីពុទ្ធភូមិថ្វាយបង្គំពពោទិព្រឹកបច្ចេកដីបូជាប្រទីបអីចឹងទៅចឹងអបរំឲ្យបានរឿយរឿយទៅហើយរៀនលះបង់នៅអ្វីអ្វីដែលយើងមុខតែចោលទៅទេកុំទុកតល់តែមច្ចរាជនឹងមកបង្កប់បង្ខំឲ្យយើងលះអានឹងវាលំបាកហើយយើងមិនវឹកហាត់អប់រំខ្លួនឯងជាមុនវាលំបាកនឹងលះវាហ៊ូងហែងវាជាប់ជំពាក់រឿងវ័យវ័យហ្នឹងអញ្ចឹងយើងត្រូវមានស្មារតីដឹងថាមុខតែចោលទៅដដែលទេអញ្ចឹងគឺសំបីតែរូបកាយអីហ្នឹងក៏យើងប្រើប្រាស់ជាឧបករណ៍នៅក្នុងការបំពេញសេចក្តីល្អនឹងចឹងទៅចឹងសេចក្តីល្អនឹងគឺទំនុកបំរុងជីវិតរបស់យើងក្នុងបច្ចុប្បន្ននឹងហើយ
ហើយនឹងទំនប់បំរុងតទៅហ្នឹងជាអាកំបាំងណាអាកំបាំងហ្នឹងគឺមានអីទេមនុស្សយើងទេដែលខ្វះនៅកម្មសកតាបញ្ញាមិនបានអប់រំនៅសទ្ធាឲ្យបានមាំតំផងបើមានសទ្ធាហើយអប់រំវិបស្សនាទៅទៀតទៅគឺច្បាស់លាស់ហើយចាំជាមួយគ្នានឹងដំណើរជីវិតហ្នឹងគឺវានៅលើកម្មជាបច្ច័យចឹងយើងរស់នៅអាស្រ័យណាបច្ច័យ4អាហ្នឹងយើងដឹងទាំងអស់គ្នាហើយបាយទឹកសម្លៀកបំពាក់ផ្ទះសម្បែងទីកន្លែងឆ្នាំកែរោគឈឺទៅពេទ្យប៉ុន្តែគុណមេដាបិតាហ្នឹងផងដែរដែលទំនប់បំរុងយើងបានធំមករស់រៀនមានជីវិតរៀនសូត្រចេះដឹងមានកិច្ចការងាររួត្រាប់សម្បត្តិដើម្បីចិញ្ចឹមជីវិតក្រុមគ្រួសារអីបានអានឹងគឺឧបការៈអំពីមេដាបិតាឲ្យយើងសិក្សារៀនសូត្រចំណេះវិជ្ជាហ្នឹងគឺជាមេដាបិតាហើយនឹងជំនួសហ្នឹងឯងចឹងហំប្រឹងធ្វើកិច្ចការងារសពគ្រប់ឲ្យកូន9នាក់10នាក់រៀនសូត្រហ្នឹងហើយឲ្យម៉ែឪហ្នឹងមានផ្សល់ទ្រព្យសម្បត្តិអីណាយណីអីច្រើនទៀតទៅហ្នឹងឯងដែលកូនខ្លះអកតញ្ញូណាមគ្គរមិលគុណម៉ែឪហ្នឹងគឺអាចនឹងមើលងាយថាម៉ែឪក្រអីអីចឹងទៅហ្នឹងឯងមកណែនាំទូមានព្រៀនប្រដៅអីមិនបានទេហ្នឹងឯងបើម៉ែឪឯងប្រកែណាចាំបាច់ក្ររហាមអត់ផ្ទះនៅអីអីចឹងទៅធ្វើអីហ្នឹងគឺក៏អាចមានកូនចៅខ្លះដូចណាមានកណ្ដងទៅហើយហើយខ្លះក៏មិនហ៊ានពោលស្ដីអីប៉ុន្តែវាអាចមានគំនិតគិតក្នុងចិត្តអីចឹងទៅចឹងទាំងអស់ហ្នឹងមកពីគិតមិនដល់នៅគុណគឺសេចក្ដីល្អរបស់មេត្តាបិតាហ្នឹងដែលជាអបមាណគុណដែលប្រមាណមិនបានប៉ុន្តែដល់ទៅគំនិតមិឆាទិដ្ឋិអញ្ចឹងទៅវាមិនបានពិចារណាចំពោះគុណគឺសេចក្តីល្អហ្នឹងសំបីតែមួយពីរឬបន្តិចបន្តួចអីហ្នឹងក៏មើលមិនឃើញដែរដោយសារមិឆាទិដ្ឋិដែលយល់ថាមេត្តាបិតាបានគ្នារៀបការភរិយាស្វាមីទៅត្រូវមានកូនមានកូនត្រូវចិញ្ចឹមកូនអីអីចឹងទៅវាបរិស័ទគុណគឺសេចក្តីល្អហ្នឹងអស់រលីងទៅហើយតែមិនបានយល់ថាពាក្យថាគុណហ្នឹងគឺសេចក្តីល្អដែលមាននៅក្នុងហាប្រតិក្នុងទឹកចិត្ត
មេដាបិតាមកលើកូនសេចក្តីល្អហ្នឹងដែលប្រព្រឹត្តទៅក្នុងជីវ័នមួយករៈមួយករៈមកលើកមកលើកហ្នឹងគឺក្រៃលែងទៅណាស់មានតែព្រះពុទ្ធអង្គទេដែលទ្រង់ជ្រាបនៅគុណមេដាបិតាដែលមានលើបុត្រធីតាហ្នឹងទៅបានតែយើងមានសមាទិដ្ឋិយើងបានឃើញណាស់ទៅតាមវិជាយើងជាកូនហ្នឹងណាហ្នឹងហើយកំចាត់អវិជាដែលមិនដឹងគុណហ្នឹងបានបណ្ណាបណ្ណាប៉ុណ្ណឹងភិរយចឹងរោគបានដោយក្រក៏រៀងបុព្វការីហើយនឹងកតញ្ញូកតវេទីបុគ្គលនេះរោគបានដោយក្រពីព្រោះបុព្វការីវាមានបញ្ហាត្រង់តណ្ហាចឹងនឹងឯងដែលត្រូវកំចាត់ដោយករណាតណ្ហាហ្នឹងណានឹងឯងអញ្ចឹងគឺថាទោះជាវាមិនបានពេញ 100% ក៏ដោយកាលដែលកំចាត់តណ្ហាហ្នឹងវាអត់មានបំណងត្រូវការការតបស្នងសងត្រឡប់មកវិញហ្នឹងគឺគុណរបស់បុព្វការីចឹងតេតួងនឹងករណាដែលកំចាត់បងនៅតណ្ហាដូចជាករណារបស់ព្រះបរមពុរិស័ទគឺថាព្រះអង្គសន្សំអប់រំរហូតបានជាព្រះសម្មាសម្ពុទ្ធមកពេញលិញតែម្ដងតែអង្គអត់មានតណ្ហាត្រូវការអីពីមនុស្សទេវតានឹងគឺពេញ 100% នៅក្នុងព្រះពុទ្ធអង្គនឹងឯងតែសម្រាប់យើងជាមេដាបិតាហ្នឹងគឺវាមិនបានពេញ 100% វិសាវានៅមានតណ្ហាដែលបំណងប្រាថ្នាការតបស្នងអីអីខ្លះខ្លះទៅតាមហ្នឹងប៉ុន្តែគឺការកំចាត់តណ្ហាហ្នឹងនៅត្រង់ករណាហ្នឹងឯងចឹងហើយបើកតញ្ញូកតវេទីវិញត្រូវអាស្រ័យបញ្ញាកំចាត់អវិជ្ជាចឹងណាអវិជ្ជាដែលមិនដឹងគុណនឹងត្រូវអាស្រ័យនឹងបញ្ញាហ្នឹងឯងករណានឹងបញ្ញាគឺជាគូនឹងគ្នាក្នុងការបំពេញអភិនិហាបារមីរបស់ព្រះបរមពុរិស័ទបញ្ញារបស់ព្រះអង្គបែបភៈណាឈោមមុខទៅរកព្រះនិព្វានប៉ុន្តែករណាធ្វើឲ្យព្រះអង្គធ្លាក់ចុះមកក្នុងវដ្តសង្សាររហូតចាប់តាំងពីព្រះពុទ្ធអង្គព្យាករមកគឺ4អសង្ខ័យមិសែនកាប់ហ្នឹងគឺដោយបហប្រតិយករណាណាបើចំពោះតែបញ្ញាព្រះអង្គត្រូវសម្រេចព្រះអរហន្តបានណាក្នុងជាតិនឹងជាសមេតបណ្ឌិតនឹងចឹងតើតែមានគុណដែលត្រូវសម្រេចព្រះអរហន្តនឹងបានទៅណាដល់ព្រមដោយហេតុសម្បទាហ្នឹងនឹងបានព្រះពុទ្ធអង្គទ្រង់ព្យាករចឹងដែលជានិយតពុរិស័ទហ្នឹងចឹងមានហេតុតែបានបំពេញមកជាតិនឹងបើប្រាថ្នាដុតនៅកិលេសបរិនិព្វានក្នុងជាតិនឹងប៉ុន្តែដោយជាប់ទៅដោយពោធិសត្វនឹងមកបហប្រតិករណានឹង
ចឹងគឺព្រះពុទ្ធអង្គទ្រង់ជ្រាបថាទៀងទាត់ប្រកាសជាបានត្រាស់ណាបានជាព្រះសម្មាសម្ពុទ្ធអញ្ចឹងគឺព្រះអង្គទ្រង់ព្យាករមកហ្នឹងជានិយតពុរិស័ទហ្នឹង4អសង្ខ័យវិសែនកាប់ហ្នឹងគឺណាអស់តិចត្រឹមប៉ុណ្ណឹងនេះជាបញ្ញាធឹកហ្នឹងឯងបញ្ញាធឹកថាជាសទ្ធាធឹកវិរិយាធឹកអីហ្នឹងគឺថាគុណថែមទៅទៀតហ្នឹងគឺក្រានរំលឹកពីករណាហើយនឹងបញ្ញាទៀតព្រះអង្គបានត្រាស់ជាពុទ្ធមកក៏ប្រករណាគុណនិងបញ្ញាគុណហ្នឹងពេញលេញនៅក្នុងគុណគុណហ្នឹងទៀតតែណាព្រះគុណព្រះអង្គតាមដែលនៅក្នុងអត្ថកថាអង្គុត្រនិកាយអត្តកនិបាតណាដែលរៀបរាប់អំពីសៃហសេនាបតីដែលបានចោលនិគ្រន់មកស្វាយបង្គំព្រះអង្គនៅនេកោដាគិរសាលានេមហាវ័នចិត្តក្រំវេសាល័យណាគុណចាស់ពុទ្ធបរិស័ទយើងក៏ឮប្រពន្ធហ្នឹងទៅនឹកឃើញប៉ុណ្ណាហ្នឹងឯងហ្នឹងគឺដីជ្រះថ្លាមហាកុសលកើតឡើងតែវាគ្មានយើងអីណាទៀតអ្នកនឹកឃើញទេគឺនឹកឃើញទៅជ្រះថ្លាជ្រះថ្លាជាសពហ្នឹងជាមហាកុសលហើយអាមួយយើងនឹកឃើញទៅអាឡោះអាឡៃសង្ហេសង្ហោចអាហ្នឹងជាអកុសលទេគាត់ណាបងប្អូនកូនចៅអីដែលមិនតាន់បានសិក្សាអប់រំចិត្តនៅក្នុងពធមានអនុសាវរីយ៍សង្ហេសង្ហោចហើយចូលចិត្តស្ដាប់ភ្លេងអីសង្ហេសង្ហោចអីពីរោះណាញ៉ៃសង្ហោចលងលោចហ្នឹងអានឹងសង្កេតមើលចិត្តណាហ្នឹងឯងវាលំបាកនឹងសង្កេតទៀតព្រោះវាអត់ចេះវាអត់ដឹងថាចិត្តយ៉ាងម៉េចជាកុសលចិត្តយ៉ាងម៉េចជាអកុសលប៉ុន្តែអាភិបសង្ហេសង្ហោចនឹកអាឡោះអាឡៃអនុសាវរីនឹកឯណេះនឹកឯណោះនឹកអ្នកនេះនឹកអ្នកនោះនៅពេលដែលឮបទភ្លេងហ្នឹងណាហ្នឹងឯងហ្នឹងជាអកុសលណាគាត់ណាអកុសលហ្នឹងវាអាចទាញយកអកុសលកម្មឯណានេះមួយជាចេនកបច្ច័យឲ្យបដិសន្ធិក្នុងអបាយភូមិបានណាគាត់ណាជាតិរិឆានអីអីចឹងទៅគាត់ណាសំណាញ់អបាយភូមិហ្នឹងឯងអន្តភូតោអយ៉ាងលោកោតនុកេថាវិបស្សតិសកណ្ណោជាលមតោវៈអបោសក្កាយកេចតិគឺសំណាញ់អបាយភូមិហ្នឹងឯងដូចជាបាក់សៃដែលជាប់នៅក្នុងសំណាញ់ព្រៀនអញ្ចឹងបាក់សៃដែលជាប់នៅក្នុងសំណាញ់ព្រៀនហ្នឹងរួចតិចណាស់ហ្នឹងឯងអារួចហ្នឹងគឺទៅកាន់សុគតិភពហ្នឹងណាណាទៅកាន់ស្ថានសួគ៌ហ្នឹងវាតិចណាស់អបោសក្កាយកេចតិហ្នឹងប៉ុណ្ណាហ្នឹងឯងសំណាញ់អបាយភូមិអញ្ចឹង
វាផ្ទុយមកវិញណាអាការដែលយើងមានចិត្តជ្រះថ្លានេះឃើញណានៅពេលដែលយើងនឹកឃើញហើយចិត្តនឹងជ្រះថ្លាអត់មែនជាទុកទេណាហ្នឹងគឺប្រកបតដោយបិតិប្រកបតដោយសោមនស្សរីករាយហ្នឹងឯងអាហ្នឹងជាមហាកុសលទាំងស្ងប់រងាប់អប់រំឲ្យបានទៅជាសមាធិទៅក៏បានតាមរយៈនៃចិត្តដែលស្ងប់ហ្នឹងដោយសតិសម្បជញ្ញៈធ្នាក់សមថៈដែលដឹងថាចិត្តស្ងប់ហ្នឹងជាកុសលដែលចម្រើនទៅហៅថាសមថៈភាវនាចម្រើនសេចក្តីស្ងប់ហ្នឹងអានឹងដឹងថាចិត្តដែលស្ងប់នឹងជាកុសលគឺវាស្ងប់រាគៈទុសៈមោហៈស្ងប់អកុសលនិវរណៈអប់រំទៀតអានឹងវាខុសគ្នាខុសគ្នាពីរឿងណាកូនចៅចូលចិត្តដាប់ណាបាត់ភ្លេងខ្លះក៏ចូលចិត្តរីករាយទៅលំតុងឆាំងយ៉ាងទៅអានឹងក៏វាជារឿងលោភៈប៉ុណ្ណាហើយចូលចិត្តដាប់អីសង្កេះសង្កោចនឹករលឹកកនុសាវរីលួងលោចអាហ្នឹងក៏អកុសលហ្នឹងឯងកុំសន្សំកុំអប់រំចិត្តហ្នឹងណាហ្នឹងឯងដឹងថាចិត្តអញ្ចឹងវាកើតឡើងហើយយើងមិនអាចធ្វើទុកក្នុងចិត្តជាមួយនឹងអារម្មណ៍ហ្នឹងបានទេដូចថារូបហ្នឹងឬក៏សំឡេងហ្នឹងវាអូសទាញចិត្តហ្នឹងទៅអញ្ចឹងម្ដងគឺត្រូវដូរអារម្មណ៍ចឹងសមថៈត្រូវដូរអារម្មណ៍ទៅណាហើយយើងមិនអាចមានកម្លាំងថ្នាក់វិបស្សនាដែលកំណត់ទៅលើអារម្មណ៍នឹងបានវាត្រូវអារម្មណ៍នឹងជាបច្ច័យនៃចិត្តរវើរវាយណានឹងគឺត្រូវដូរអារម្មណ៍តែត្រូវពឹងសមថៈជាកម្លាំងក្នុងការឈួរឡើងនៃវិបស្សនាវាអាស្រ័យកម្លាំងសមថៈដូរអារម្មណ៍ដូរមកស្ដាប់ធัวវិញទៅដាប់ប្រសងសោតធัวវិញទៅយើងមើលចិត្តសង្កេតមើលយើងរៀនសង្កេតទៅសំខាន់ណារៀនសង្កេតចិត្តហ្នឹងឯងរៀននៅពេលដែលចិត្តជាអកុសលកើតឡើងវាមានប្រភេទណាមិនស្ងប់ហ៎មិនស្ងប់មិនរីករាយមិនស្រស់ថ្លាណាលងលោចឬក៏ថាផ្លើតផ្លើនអីទៅហួងហែងបំណងប្រាថ្នាអីអីទាំងអស់ហ្នឹងត្រូវត្រឡប់មកដាប់ប្រសងសោធោណាឬក៏សំខាន់ណាដែលពុទ្ធបរិស័ទយើងជ្រះថ្លានឹងសង្វេជញ្ញត្តិស្ថាននេះរហូតដល់ព្រះពុទ្ធអង្គសម្ដែងថាអត់ទៅកម្មអបាយភូមិទេវាតេតួមទៅនឹងការដែលមានសទ្ធាមានសេចក្តីស្រឡាញ់គោរពចំពោះព្រះអង្គវិបស្សនាញាណដែលបានដឹងគឺនៅជាបថុជនមែនប៉ុន្តែថាជាកល្យាណបថុជនមានវិបស្សនាថ្នាក់បច្ចយៈបរិគ្គហញាណដែលស្មើនឹងកង្ខាវិតរណវិសទ្ធិដឹងនាមរូបព្រមតដោយបច្ច័យគណៈអានឹងគឺមានកតិទៀងទាំងសក្កបរាយណាគឺមានសក្កស្ថានសួគ៌ជាណាជាខាងមុខគណៈជាសម្បរាយកភព
នឹងគឺធានាធានាมันខុសពីស្ថានសួគ៌នឹងទេអត់មានអបាយភូមិអីទេគឺដោយសារមហាកុសលនឹងមានកម្រិតធានាបានអញ្ចឹងកណាវាអត់មានដៅអាយស្ដាយក្រោយអីទៅទេព្រោះបានដឹងអ្នកមរូបព្រមទៅដោយបច្ច័យទៅវាអត់មានបន្ទោសអ្នករតីអត់បន្ទោសខ្លួនឯងអីទេដោយសារឃើញបរមត្តធម៌ក្នុងជីវិតយើងជីវិតអ្នករតីអីអីហ្នឹងវានៅលើបច្ច័យអញ្ចឹងវាអត់មានចាប់យកតួបច្ច័យហ្នឹងមកធ្វើខ្លួនឯងឬថាជាអ្នករតីអីទេណាគឺបានដូចថាឃើញនៅវត្តដាក់ហ្នឹងវាមិនមែនជារបស់យើងគឺវាមិនមែនយើងអ្នកធ្វើអញ្ចឹងវានៅលើបច្ច័យយ៉ាងម៉េចយ៉ាងម៉េចវាអត់ឲ្យខ្វល់ទេវាអត់ឲ្យចាប់យកមកឲ្យកង្វល់ដែលទៅកាន់អបាយភូមិមេចិត្តហ្នឹងគឺធានាថាទៅកាន់ស្ថានសួគ៌ហ្នឹងពុទ្ធរិកាទៀតណានៅខាងចុងអលកតូបមសោតហើយព្រះអត្តកថាលោកបញ្យលកន្លែងហ្នឹងបាសលាស់ទៅណាស់អាហ្នឹងគឺហើយយើងទៀងផ្ទាត់ទៅនឹងក្នុងមហាបរិនិព្វានសោតដែលព្រះអង្គសម្ដែងទីបុគ្គលដែលមានសេចក្តីជ្រះថ្លានៅដំណើរជួបជុំសព្វព្រះមចារីអីអីនៅក្នុងសង្វេជញ្ញត្តិស្ថានកន្លែងព្រះអង្គប្រសូតកន្លែងព្រះអង្គត្រាស់ដឹងសម្ដែងបឋមចៈកន្លែងព្រះអង្គបរិនិព្វានហ្នឹងណាក៏មានការរាប់បញ្ចូលទៅក្នុងទីកន្លែងផ្សេងផ្សេងទៀតដែលយើងជ្រះថ្លាដូចជាសាវថីណាមហាវិហារចេតពន្ធអីអីហ្នឹងវេលវ័នបិលផោះនិក្រូធារាមអីអីជាដើមហ្នឹងចឹងហ្នឹងចឹងទៅអាហ្នឹងដែលយើងសប្ងៃនេះគឺមានសំណាងពុទ្ធបរិស័ទយើងបងប្អូនកូនចៅអីដូចថាធនធានមៈលមុំអីចឹងក៏អាចជើញទៅបានហើយគុណចាស់នឹងឯងបានការទំនុកបំរុងអីពីញាតិញោមអីអីទៅតាមរយៈនៃបាពិចិត្តអ្នកមានសិលហ្នឹងឯងធ្វើឲ្យអ្នកឧបត្ថម្ភទំនុកបំរុងហ្នឹងគឺថាពេញចិត្តទៅតែម្ងណាហ្នឹងឯងបាននិមន្តទៅរឿយរឿយអីអីចឹងគឺសម័យកាលសំណាងហ្នឹងឯងសំណាងត្រង់ដែលថាមានយានជំនិះមានអីមន់ជើញអីទៅបានចឹងចឹងណាហើយយើងមានរូបភាពអីអីណាផ្សព្វផ្សាយបានសង្គ្រោះចូលក្នុងធម្មទានចឹងទៅហ្នឹងឯងព្រោះជាការប្រកាសសម្ដែងពុទ្ធប្រវត្តិផ្សេងផ្សេងហើយពាក្យថាធម្មយាត្រាហ្នឹងគឺមានការសម្ដែងពធក្នុងហ្នឹងតាមរថយន្តក៏ពធដល់ទីកន្លែងក៏ពធអញ្ចឹងទៅបានឈ្មោះថាធម្មយាត្រាមិនពាក្យហ្នឹងតែស្រុកយើងទេស្រុកអ្នកកាន់ពុទ្ធសាសនាដទៃទេទៀតក៏ប្រើពាក្យធម្មយាត្រាហ្នឹងដែរចាំទៅណាយើងប្រើដូចថាចំឡងពីគ្នាអញ្ចឹងទៅក៏បានមិនដឹងជាថាវាកើត
ពីប្រទេសណាមុនពីក្រុមណាមុនអីចឹងទៅទេប៉ុន្តែថាឲ្យតែបានសំរុំទៅគឺយើងក៏ដឹងថាពេលហ្នឹងសំគូនឹងប្រើប្រាស់ចឹងទៅក្នុងធម្មយាត្រាហ្នឹងពីព្រោះដំណើរប្រព្រឹត្តទៅដោយពធัวទាំងការសោតធัวទាំងការសំដែងធัวទាំងធัวដែលត្រូវបរិបត្តិបូជាដោយថាត្រូវសមាទានសិលឬក៏ត្រូវប្រតិបត្តិដែលទៅតាមអវាទានឧសាសនីអីអីហ្នឹងក្នុងការបូជាព្រះអង្គអញ្ចឹងនឹងធម្មយាត្រាហើយហើយធម្មយាត្រាច្បាស់លាស់ពិតប្រាកដគឺដំណើរដង្ហែព្រះពុទ្ធអង្គទៅកាន់ព្រះនិព្វានទៅទៅណាគឺសំដៅយកអរិយមគ្គប្រកបព្រះអង្គ8ប្រការហ្នឹងឯងហ្នឹងគឺធម្មយាត្រាចេញអំពីព្រៃមោហន្ឬក៏ចេញអំពីភពហ្នឹងត្រូវយាត្រាទៅតាមអរិយមគ្គអង្គ8ហ្នឹងដែលព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងដល់សមណទេវបុត្រណានៅក្នុងអច្ឆរាសូត្រណាហ្នឹងឯងដែលសមណទេវបុត្រហ្នឹងទូលសួរព្រះអង្គអំពីដំណើរយាត្រាណាដែលចេញអំពីភពចេញអំពីទេវលោកចេញអំពីនន្ទនៈវណ្ណឧទ្យានដែលមានស្រីទេពអប្សរអីអីទាំងអស់ហ្នឹងគឺប្រើពាក្យថាយាត្រានឹងឯងចឹងកណាថាមេយាត្រាពវិសតិហ្នឹងតើខ្ញុំព្រះអង្គហ្នឹងត្រូវធ្វើដំណើរចេញណាយ៉ាងម៉េចបានទៅចឹងបានព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីព្រហ្មយានប៉ុណ្ណាដែលធ្វើដំណើរហ្នឹងគឺព្រះអង្គប្រកាសអរិយមគ្គអង្គ8ចឹងធ្វើឲ្យសមណទេវបុត្រហ្នឹងសម្រេចសោតាបត្តផលទៅហ្នឹងគឺធម្មយាត្រាហ្នឹងយើងណាយកពាក្យធម្មយាត្រាហ្នឹងមកចឹងទៅក៏យើងនឹករលឹកជ្រះថ្លាដូច្នេះក្នុងសេចក្តីនេះខ្ញុំបណ្ដារន្តែជាការរៀបរាប់អំពីដំណើរជីវិតរបស់យើងដែលត្រូវចាកចេញអំពីលោកនេះដែលយើងរៀនក្នុងការលះបង់នឹងណាជារឿយរឿយបណ្ដើបណ្ដើព្រោះយើងមុខតែលះបង់ចោលទៅទេដោយមរណសតិដែលយើងកូនចៅមានមេត្តាបិតានឹងជាទីរលឹកស្រាប់ហើយគាត់មានភាពកក់ក្ដៅជាមនុស្សណាតិជារបស់យើងតែថាគាត់ក៏បានជ្រាបដឹងហើយក្នុងដំណើរជីវិតនឹងចាស់ទៅចាស់ទៅมันអាចនៅជាមួយនឹងកូនចៅអីរហូតអញ្ចឹងមានតែឲ្យកូនសិក្សារៀនសូត្រណាមានចំណេះចេះដឹងមានការងារក្នុងសង្គមនឹងចាំជីវិតមានក្រុមគ្រួសារអញ្ចឹងដល់ពេលវេលាគឺពិតប្រាកដមែនអញ្ចឹងពិតប្រាកដមែនអញ្ចឹងយ៉ាងណាសេចក្តីស្លាប់របស់យើងនឹងក៏ពិតប្រាកដមែនអញ្ចឹងដែរនឹងឯងគឺថាអត់មានសង្ស័យអីក្រែងលោ 95% ពិតនៅអា5ទៀតមិនពិតអីអត់ទេគឺថាថ្ងៃមួយដែលយើងត្រូវចាកលោកហ្នឹងអញ
ណា 100% អញ្ចឹងមរណសតិតាមយើងគិតយើងថាអញ្ចឹងហ៎ប៉ុន្តែឲ្យចិត្តនេះវាធ្លក់វាធ្លាក់ចុះទៅក្នុងមរណសតិហ្នឹងឲ្យវាបានឡើងភាគរយហ្នឹងឯងយើងគិតថាមុខឲ្យស្លាប់ប៉ុន្តែអាសេចក្តីប្រមាទនេះហ្នឹងឯងពីព្រោះវាអត់មានមរណសតិអញ្ចឹងទៅយើងមិនបានប្រឹងប្រែងត្រៀមរៀបចំក្នុងដំណើរជីវិតដែលត្រូវចាកលោកនឹងទៅឲ្យបានពេញលេញទេត្រូវចំណាយពេលវេលាទៅជាមួយនឹងសម្បត្តិនៅក្នុងលោកនេះនឹងឯងដូចថាបណ្ណាំងប្រជែងក៏មានឬក៏បំពេញទៅតាមចំណង់ដែលត្រេកអអានឹងគឺត្រូវស៊ីពេលវេលាទៅច្រើនទាំងប៉ុណ្ណាដើម្បីអ្វីអ្វីដែលត្រូវចោលទៅនៅក្នុងលោកនេះប៉ុណ្ណាចឹងគឺយើងត្រូវពិចារណាឲ្យយល់ខ្លួនឯងប៉ុណ្ណាក្នុងជីវិតនេះគឺយើងនៅក្នុងកំណើតជាមនុស្សតាមមួមណាគ្រាន់តែការរស់នៅដើម្បីបានជាភូមិឋានជាទីតាំងក្នុងការដែលយើងអប់រំទៅដោយសទ្ធាសិលសតចាគបញ្ញាសទ្ធាសិលសតចាគបញ្ញាហើយក្នុងបញ្ញាហ្នឹងគឺរហូតដល់ទៅចាក់ធ្លុះអរិយសច្ចធម៌ទៀតផងទាំងនៃព្រះអង្គសំដែងសម្បរាយិកដ្ឋៈហ្នឹងណាតួបញ្ញាហ្នឹងដោយបញ្ញាសម្បទាហ្នឹងដល់ទៅចាក់ធ្លុះសច្ចធម៌ទាំងប៉ុន្តែនៅក្នុងឋានៈជាព្រះសេខបុគ្គលដែលនឹងត្រូវទៅកាន់លោកខាងមុខមែនប៉ុន្តែទៀងតែមិនទៅអបាយភូមិទៀតទៀងតែពីសុគតិភពហើយទៀងតែពីសម្រាប់ព្រះរហັດអាចបរិនិព្វានក្នុងទេវលោកព្រហ្មលោកយ៉ាងទៅមិនត្រឡប់មកមនុស្សវិញក៏បានដែរដោយបាសិកាវិសាខាលោកសិទ្ធិអនាតបណ្ឌិតអីជាដើមហ្នឹងក៏ណាឬក៏ដូចជាមគ្គមេនុបអីរឿងរ៉ាវហ្នឹងគឺគាត់អាចមិនបានជ្រាបប្រកាសថាកំណើតគាត់នឹងជាកំណើតមនុស្សចុងក្រោយហ្នឹងឯងអាចមិនជ្រាបអាចមិនដឹងអាចមិនប្រកាសនឹងឯងប៉ុន្តែទីបំផុតគឺថាមគ្គមេនុបនឹងជាកំណើតមនុស្សរបស់គាត់ចុងក្រោយពីព្រោះតែសពថ្ងៃជាព្រះអិនណាហើយព្រះអិនជួបព្រះសម្មាសម្ពុទ្ធនៅក្នុងសកបញ្ញហសោតសម្រាប់សោតតាបត្តផលនៅលើផែនដីតើនៅអន្តសាលោកហេហាងកើតឈៀងខាងជើងនៃភ្នំកិច្ចកោតនឹងឯសានក្រុងរាជគ្រឹះហ្នឹងគាត់ណាស់នៃភ្នំវេតយិកៈហ្នឹងមានណាគូហេឈ្មោះអន្តសាលគូហេហ្នឹងកទេវរាជនិងទេវតារាប់ម៉ឺនទាំងមានបញ្ចសិក្ខាគន្ធពតែបតសរិយវច្ចសាអីអីទាំងអស់ហ្នឹងសម្រាប់សោតតាបត្តផលនៅពេលហ្នឹងហើយសកទេវរាជ
អត់មានត្រឡប់មកជាមនុស្សវិញទេនឹងឯងក្នុងអត្ថកថាបុគ្គលបញ្ញត្តិណាដែលសម្ដែងនៅក្នុងសត្តខតំបរមោណានឹងជាមួយនឹងទេវបុត្រតីតីទៀតក៏ណាហើយក្នុងនោះលោកសិទ្ធិអនាតបណ្ឌិតបាសិកាវិសាខាហ្នឹងដែលនៅទេវលោកជាន់ទី4ទី5ហ្នឹងក៏អត់មានត្រឡប់មកបដិសន្ធិជាមនុស្សវិញដែរហ្នឹងឯងហ្នឹងគឺការដែលពុទ្ធបរិស័ទយើងនឹករលឹកឃើញធម្មគុណដែលស្រោចស្រង់សត្វលោកទៅតាមរបៀបហ្នឹងអញ្ចឹងយើងកុំចេះតែដូចថាជ្រប់ងប់ជាមួយគ្នានឹងសម្បត្តិបន្តិចបន្តួចលោកីធ្វើឲ្យខាតការបំពេញឧបនិស្ស័យដើម្បីផលដល់ក្រៃលែងគឺលោកកតរៈដែលធានាថាមិនទៅកម្មបាយភូមិហ្នឹងឯងចឹងដោយជាការដែលយើងត្រូវបានឱកាសពេលវេលារក្សាបោសិទ្ធិសិលចឹងទៅហ្នឹងឯងនៅបាសិកាគ្រាសិយាគាត់រក្សាបោសិទ្ធិសិលរបស់គាត់ចឹងទៅយើងជាកូនក៏ទទួលមរតកហ្នឹងហើយក៏ជាសម្បត្តិដែលយើងត្រូវអភិវឌ្ឍឲ្យចម្រើនទៅទៀតហ្នឹងឯងចឹងទៅទិសបុណ្យកុសលហ្នឹងជូនគាត់ចឹងទៅហ្នឹងឯងជាមួយគ្នានឹងការដែលយើងត្រូវជួយខ្លួនឯងឲ្យតន់ពេលវេលាយើងធ្វើបុណ្យហ្នឹងក៏មានពធួរដើម្បីបានជាទីរលឹកចាំទៅដើម្បីក្រើនរំលឹកស្មារតីឲ្យបានតន់ពេលវេលាពីព្រោះអាតន់ពេលវេលាហ្នឹងវាដូចយើងទៅពេទ្យអញ្ចឹងណាហ្នឹងឯងវាតន់ពេលទៅវាបានពេទ្យសង្គ្រោះបានអញ្ចឹងណាហ្នឹងឯងដល់ទៅយើងវាចេះតែវល់អំអក់ទៅខ្ជិលទៅពេទ្យអីផងទៅដល់ទៅពេលវាខ្លាំងជំងឺរូបរិទ្ធបានទៅពិនិត្យវាហួសណាពេទ្យថាវាហួសដូចអ្នកគ្រូជាថៅព្រៃវែងអញ្ចឹងណាពេទ្យគាត់ថាហួសហ្នឹងហើយជំងឺគាត់ហ្នឹងវាឈឺរាប់ឆ្នាំមកហើយសៃឈាមបេះដូងអីហ្នឹងរាប់ឈឺសន្លប់លើឡានអីទៅតាមបុណ្យអីក៏មានដែរហ្នឹងហើយអាហ្នឹងវារាប់ឆ្នាំច្រើនឆ្នាំមកហើយអញ្ចឹងទៅហ្នឹងហើយដល់មកគាត់មុននឹងបាត់បង់ជីវិតពី3ថ្ងៃអីចឹងទៅគ្រូពេទ្យថាវាហួសហ្នឹងហួសនឹងការព្យាបាលនឹងចឹងហ្នឹងគ្រាន់តែរំលឹកអំពីរឿងបច្ចុប្បន្នភាពដែលយើងជួបនឹងពុទ្ធសាសនានេះហ្នឹងឯងកុំឲ្យវាហួសពេលដោយសារថាយើងវារវល់ជាមួយគ្នានឹងសម្បត្តិលោកីអីនឹងការសែបសោយណាសบายរីករាយឬក៏ថាប្រៀបធៀបនឹងប្រជែងវាមានអាត្រេកអររីករាយឬយើងកើតមកឃើញពលិថ្ងៃហើយអាយុ2 3ឆ្នាំនឹងវាពេញរពឹសនៅតូចនឹងដោយសារថាវាចេះតែឃើញអីផ្លែកៗហ្នឹងឯងហើយឆ្ងល់
ណែសួរម៉ាក់សួរប៉ាសួរណានាណានាអីហ្នឹងអានេះអីអានេះអីអានេះអីហ្នឹងហើយអារបស់ហ្នឹងក៏សួរអាពាកហ្នឹងដែលម៉ែឪនិយាយប្រាប់ចេះប្រាប់អញ្ចឹងហ្នឹងក៏អាហ្នឹងអីអាហ្នឹងអីអាហ្នឹងហើយគឺវាអត់ដឹងសេចក្តីវាដឹងតែពាកហើយម៉ែឪក៏ប្រាប់ពន្យល់ឲ្យស្រួលតាមហ្នឹងទៅគឺថាកូនហ្នឹងប្រាប់តែម្ដងគ្នាចាប់បានអញ្ចឹងហ្នឹងចា៎ហ្នឹងឯងវាប្រំចាំតែទទួលប៉ុន្តែពាកទទួលសេចក្តីហ្នឹងហ្នឹងឯងអញ្ចឹងមេដាបិតាហ្នឹងជាបុព្វាចារ្យហ្នឹងណាជាគ្រូដើមរបស់កូនហ្នឹងគឺបង្ហាត់បង្រៀនមែនទេណាមុនចូលសាលាហ្នឹងណាអានេះអីអានេះអីអានេះអីហើយម៉ែឪអត់ចេះធុញទេអអនឹងកូនសួរឆ្ងល់ចេះដឹងហ្នឹងឯងចេះដឹងអីមួយមុខអមួយមុខចេះដឹងអីមួយមុខអមួយមុខយើងហ្នឹងណាដែលម៉ែឪស្រឡាញ់យើងអជាមួយនឹងយើងហ្នឹងគ្រប់គ្នាហ្នឹងណាហ្នឹងឯងយើងនឹករលឹកទឹកចិត្តរបស់គាត់ចឹងមើលយើងមិនចាំអីយ៉ាងម៉េចក៏យើងដឹងជាមួយនឹងកូនយើងដែរមានខុសអីគ្នាយើងមានចិត្តយ៉ាងម៉េចជាមួយនឹងកូនយើងហ្នឹងម៉ែឪមានចិត្តអញ្ចឹងជាមួយនឹងយើងហ្នឹងមានតែក្រៃលែងជាងយើងទៅទៀតចឹងទៅចឹងប៉ុណ្ណាអាហ្នឹងឯងនេះគឺចង់លើកជាឧទាហរណ៍ទេថានៅក្មេងវារពើសមកពីចង់ដឹងអ្វីអ្វីហ្នឹងឃើញតែអីលឿងលឿងក្រហមក្រហមហ្នឹងនៅកូនង៉ែតហ្នឹងក៏សប្បាយញញឹមដាក់ទៅហ្នឹងឯងចង់កណាត់ក្រហមតេតតោតតេតតោតនៅពីលើរឹកហ្នឹងសើចសប្បាយចឹងទៅយ៉ាងណាមិញគឺថាអារម្មណ៍ជាទីរីករាយហ្នឹងវាមានរហូតណាធំពេញវ័យឯងវាមានទៅតាមអាចំណង់អាកិលេសដែលកើតឡើងហ្នឹងធ្វើឲ្យមានការចេះស្រឡាញ់ទៅរូបរូបសម្លេងគ្រឿងរស់ផតពៈផ្នែកខាងកាមគុណនឹងទៅទៀតដែលនៅពីកុមាររវ័យអត់មានណាពេញវ័យទៅវាចេះមានសេចក្តីស្រឡាញ់ថែមទៅទៀតច្រើនទៅទៀតនឹងឯងរវាងបារោះស្ត្រីអីអីនឹងរហូតចេះស្រឡាញ់លៀបយោះចេះស្រឡាញ់គេឈ្មោះអីអីចឹងទៅដែលនៅពីតូចអត់មានការចេះដឹងច្រើនអីចឹងទេចេះតែជាមួយគ្រឿងលេងគ្រឿងញ៉ាំអីអីចឹងទៅទេនឹងឯងអាហ្នឹងគឺយើងនឹករលឹកថាគេឡេះវាចម្រើនឡើងដូចស្នែងគោវាចម្រើនតាមខ្លួនរបស់វាអញ្ចឹងចម្រើនឡើងអញ្ចឹងដូច្នេះគឺយើងត្រូវឲ្យយល់ថាកិលេសវាចម្រើនហ្នឹងគឺវាសត្វទៅជាគ្រឿងសង្កត់សត្វលោកឲ្យជាប់ក្នុងភពហើយតែប្រមាទទៅនៅក្នុងបញ្ញវរៈអកុសលកម្មអបាយភូមិទៅតែម្ដងចឹងក៏ណាហ្នឹងហើយអញ្ចឹងបានយើងមកជួបពធនេះគឺយើងត្រូវពិចារណាឲ្យឃើញថាយើងចំណាយពេលវេលាច្រើនណាស់សឹងតែមួយជីវិតទៅជាមួយគ្នានឹងការសែបសោយនឹងហ្នឹងហើយនេះទាក់ទងនឹងសោកសៅម្នាស់ដែលចងសត្វលោកហ្នឹងកោយសាការសោយអារម្មណ៍ហ្នឹងណាអាសោកសៅម្នាស់ហ្នឹងដែលធ្វើឲ្យសត្វលោកជាប់ជំពាក់ហ្នឹងពុទ្ធដីកាហើយដែលសត្វលោកជាប់ជំពាក់ជាមួយនឹងអ្វីៗហ្នឹងដោយសារវាមានអាសាតៈហ្នឹងនឹងឯងវាមានអញ្ចឹងចឹងប៉ុន្តែមិនអាសេចក្តីសុខគណា
ដែលប្រសិជ្ជៈទោះក៏មានដែរមិនចង់ទាញយើងឲ្យមករត់សេចក្តីទុកក្នុងពុទ្ធសាសនានឹងគឺអត់សប្បាយអីមានតែទុកក្រៀមក្រោះអីចឹងកំសិលអីចឹងមែនទេចឹងកូនចៅក៏ចេះតែនៅក្នុងការយល់ច្រឡំឬក៏ការមិនដឹងក្នុងពុទ្ធសាសនានេះមានសេចក្តីសុខរហូតដល់ទៅនៃកមសុខណាស្ដេចចក្រពត្តិក៏លះបង់សម្បត្តិដែលជារតនៈ7ប្រការក្រៃលែងបណ្ណាសេរីសម្បត្តិរបស់មនុស្សអស់ត្រឹមសម្បត្តិស្ដេចចក្រនឹងឯងព្រះអង្គចូលកម្មភ្លោះបួសជាបាបទៅចិត្តបានហើយសេចក្តីសុខរបស់ព្រះអង្គនឹងក្រៃលែងណាស់ក្នុងសាសនាព្រះអរិយមេត្រីយើងហៅព្រះសិអាហ្នឹងកាលហ្នឹងមានស្ដេចចក្រហើយទាំងអានិសង្ឃកសាងកត់ថ្វាយព្រះវិជ័យកពុទ្ធនឹងបានបន្ថែមពីលើរតនៈ7ប្រការនឹងប្រាសាទកែវ7ប្រការដីឡែកផ្សេងទៅទៀតហ្នឹងឯងហើយព្រះអង្គនៅតែលះបង់បានមកបួសមានតែក្តីសុខនៅក្នុងអរហត្តផលនឹងគឺសុខក្នុងព្រះនិព្វាននៅជាស្ដេចចក្ររតនៈ7ប្រការមានរតនៈអីជានិព្វានរតនៈហ្នឹងអ្នកពេនចូលក្នុងព្រះធម្មរតនៈអញ្ចឹងហើយរតនៈ7ប្រការអត់មានរតនៈណាឲ្យព្រះអង្គរាជរាយដែលជាព្រះធម្មរតនៈទេដល់មកនៅក្នុងពភ្នោះទៅសម្រាប់ព្រះរហັດទៅចូលអរហត្តផលទៅគឺរាជរាយនៅក្នុងព្រះធម្មរតនៈគឺព្រះនិព្វានហ្នឹងហើយរីករាយហ្នឹងគឺប្រសិជ្ជៈទោសហ្នឹងសេចក្តីសុខហ្នឹងជាលោកុត្តរៈមានសេចក្តីសុខក្រៃលែងអញ្ចឹងមិនព្រះធម៌ហ្នឹងណែនាំឲ្យយើងមិនសប្បាយមិនរីករាយជាមួយសម្បត្តិក្នុងលោកហ្នឹងសម្បត្តិលោកីហ្នឹងអីទៅហើយដូចថាចង់ឲ្យមកទុកមកលំបាកអីមិនមែនទេចឹងហើយមិនមែនសម្រាប់តែចាស់ទេព្រោះសេចក្តីសុខនេះជាបរមត្តទៅចឹងពេលណាមានរឿងចាស់រឿងក្មេងអីណាព្រោះណាក្រំតែថាយើងសំគាល់ទៅលើក្មេងចូលចិត្តសប្បាយរីករាយនៅក្នុងលោកនឹងចឹងទៅសម័យពុទ្ធកាលមើលណាអាយុ7ឆ្នាំតាំង10ឆ្នាំផងមកបួសជាសាមណេរព្រោះណាសម្រាប់ព្រះរហັດចឹងហ្នឹងហើយទាំងសាមណេរៈសាមណេរីអីហ្នឹងសម្បើមអង្គចឹងទៅអាហ្នឹងក្មេងប៉ុណ្ណាទៅទៀតមិនទាន់10ឆ្នាំផងហ្នឹងហើយមកទទួលលោកុត្តរៈសុខហ្នឹងហើយចឹងគឺមិនសម្រាប់ចាស់ក្មេងអីទេព្រោះសេចក្តីសុខគឺសុខហើយមែនថានៅក្មេងស្ដាយសេចក្តីសុខក្នុងការលេងសេចក្តីសុខក្នុងការមកគុណអីមិនទាន់បានបរិភោគឆែបសោយអីគឺអត់មានការលះអាល័យដៅកាហាយស្ដាយក្រោយអីនៅក្នុងណាព្រះអរិយបុគ្គលរហូតដល់ទៅព្រះអរហន្តនឹងគឺមិនមានទេព្រោះសេចក្តីសុខដែលជានេកមៈសុខដែលជាវិវេកសុខដែលជា
ឧបសមសពដែលជាសម្ពោធិសពគឺសេចក្តីសពក្នុងផលសមាបត្តិទាំងសម្ពោធិសពហ្នឹងមានព្រះនិព្វានជាអារម្មណ៍ណាដូចជាបរិជាឡើងកាន់វិមានប្រាសាទសោយកយាឬក៏ទ្រង់ព្រះបន្ទុំអីអីហ្នឹងសពក្នុងកលាបន្ទុំតេនសយនាអីអីអញ្ចឹងគឺក្នុងផលសមាបត្តិដែលមានព្រះនិព្វានជាអារម្មណ៍ហ្នឹងមានព្រះនិព្វានហ្នឹងជាកយាជាតេនសយនាអញ្ចឹងហ្នឹងឯងគាត់តែប្រៀបវាមិនមានរស់អីក្នុងលោកហ្នឹងឲ្យមកប្រណិតណាបណៃតាធម្មាដូចជាព្រះនិព្វាននឹងនោះទេចឹងហ្នឹងឯងចឹងគឺនៅក្នុងសេចក្តីនេះកូនចៅក៏បីបានជ្រាបថាយើងស្ដាយពេលវេលាមួយថ្ងៃមួយថ្ងៃនេះដែលយើងបានជួបពធនេះណាចឹងទៅយើងអត់បានទទួលយកពធហ្នឹងមកសិក្សាអប់រំចិត្តហ្នឹងឯងចឹងយើងធ្វើម៉េចយើងមានពេលវេលាមួយថ្ងៃមួយថ្ងៃហ្នឹងវាមិនមែនរវល់កិច្ចការងារទៅទាំងអស់ទេយើងត្រូវតែរកចំណេះដឹងអំពីព្រះពុទ្ធរិកាគឺព្រះធម៌បត្រៃបីដកអត្តកថាដែលកម្រកើតមានក្នុងលោកហ្នឹងត្រូវតែសន្សំមួយថ្ងៃមួយថ្ងៃហ្នឹងចឹងយើងរងចាំពេលនេះពេលនោះមិនបានទេចឹងអាហ្នឹងវាជារិទ្ធរបស់កិលេសទេដែលវាចេះតែគិតថារំចាំពេលនេះពេលនោះហ្នឹងណាវាជាលេសរបស់កិលេសទេទៅណាបើថាជាមហាកុសលគឺអត់មានថាអាងលេសថាវល់ណាស់ឬនៅក្មេងណាស់អីចឹងទៅចាំពេលនេះពេលនោះគឺអត់ទេចឹងគឺរបៀបដូចថាយើងឃ្លានបាយចឹងណាហ្នឹងឯងគឺថាពញាប់ពញាប់ប្រវត្តិប្រវាប់ដើម្បីបរិភោគស្រេកទឹកអីចឹងឬក៏ឈឺអីពញាប់ទៅពេទ្យអីអីចឹងយ៉ាងណាមិញគឺថាសទ្ធាកើតឡើងក្នុងបរតនត្រៃហ្នឹងគឺថាវាចាំបាច់ជាមួយគ្នានឹងការទទួលយកអាវាតនៃព្រះសម្មាសម្ពុទ្ធចាំបាច់នៅក្នុងការដែលតម្កល់ចិត្តដោយសទ្ធាដោយសិលដោយសត្តចាគៈបញ្ញាហ្នឹងគឺអត់មានរងចាំពេលណាទេគឺឥឡូវហ្នឹងឯងហ្នឹងឯងគ្រប់គ្រាគ្រប់ពេលវេលាដែលសទ្ធាកើតឡើងហ្នឹងគឺមានសតិសម្បជញ្ញៈថាបុណ្យអ្វីអ្វីដែលនឹងធ្វើអាហ្នឹងវានឹងធ្វើហើយប៉ុន្តែឥឡូវហ្នឹងគឺត្រូវតែតម្កល់នៅក្នុងកុសលហ្នឹងចឹងហ្នឹងឯងលោកដៃចាប់បីដកអីមកមើលម្បានគឺណាចុចស្ដាប់បើណាចុចស្ដាប់ម្បាននឹកធัวដែលបានរៀនហើយចាំហើយគឺថាបញ្ញាបញ្ញាប់ដូចយើងឈឺក្បាលណាស់បញ្ញាប់រួតឆ្នាំលេបអញ្ចឹងហ្នឹងឯងសភាពនៃសទ្ធាដែលកើតឡើងនឹងចាំបាច់ត្រូវតែតម្កល់ចិត្តជាកុសលពេលនោះនឹងឯងហើយនឹងបំពេញបុណ្យកសលអីអីផ្សេងផ្សេងទៀតអានឹងវាមានហើយនឹងបំពេញនឹងវានឹងឯងដូចជាយើងរងចាំពេលធ្វើបុណ្យនឹងអញ្ចឹងយើងកំណត់ថ្ងៃ
ជាច្រើនខែមកអានឹងវានឹងហើយមកដល់ថ្ងៃនេះនេះបច្ចុប្បន្នភាពប្រព្រឹត្តទៅដោយមុញ្ញនៈចេតនាហ្នឹងហើយហ្នឹងហើយអានឹងប៉ុន្តែវានៅនឹងតទៅទៀតអ្វីអ្វីដែលយើងនឹងធ្វើដោយថាកឋិនទានឥឡូវហូសហើយបើមិននឹងសម្រាប់ឆ្នាំក្រោយទេយើងទៅធ្វើអីបានប៉ុន្តែអានឹងកឋិនឃើញណាវាសម្រាប់ឆ្នាំក្រោយតែថ្ងៃនេះឥឡូវនេះគឺជាមហាកុសលណាមិនមែនចាំបាច់តល់តែកឋិនទេណាហ្នឹងឯងដែលយើងត្រូវមានសទ្ធាមានសិលមានសុត្តៈមានចាគៈមានបញ្ញាហ្នឹងគឺត្រូវតែជាបច្ចុប្បន្នភាពចឹងហ្នឹងគឺក្នុងការដែលមានសតិសម្បជញ្ញៈរក្សាចិត្តនោះនឹងត្រូវតែឲ្យមានចឹងហើយការសិក្សារៀនសូត្រចាំបាច់ពីព្រោះយើងមានពូជមានដើមទុនអំពីការសិក្សារៀនសូត្រអវាទមេដាបិតាទាំងពាក្យសម្ដីទាំងចរិយាការប្រព្រឹត្តក៏ណាហ្នឹងឯងទាំងពាក្យសម្ដីទាំងចរិយាការប្រព្រឹត្តរបស់គាត់ហ្នឹងជាអង្គគំរូមកអញ្ចឹងហ្នឹងឯងតែរំលឹកមុនអំបញ្ញមិញពីសីហសេនាបតីហ្នឹងបានស្ដាប់អំពីសរីរៈគុណរបស់ព្រះពុទ្ធអង្គបានស្ដាប់អំពីចរិយាគុណរបស់ព្រះពុទ្ធអង្គហើយដល់ទៅស្ដាប់ពីគុណគុណនេះគុណគុណហ្នឹងគឺគុណរបស់ព្រះអង្គមានអរហង្គសម្មាសម្ពុទ្ធោហ្នឹងហ្នឹងអត់មានចាំបាច់ទៅប្រាប់នេះគ្រាន់ណាគឺថាកម្លាំងសទ្ធាហ្នឹងវាដូចទឹកបាក់ពីលើភ្នំធ្លាក់មកអត់មានសើមចូលទៅក្នុងដីអស់គឺអត់ទេចូលចូលហើយនៅតែហៀហោរហូតធ្លាក់ទៅដល់សមុទ្រអាទឹកធ្លាក់ពីភ្នំហ្នឹងសទ្ធារបស់សីហសេនាបតីហ្នឹងគឺថាអត់មានអ្នកណាហាមផាត់បានទេគឺថាត្រូវតែទៅកម្មកោដាគិរសាលានេះមហាវណ្ណហ្នឹងក្រំតែចូលពីខ្លោងទ្វារទៅឃើញព្រះអង្គគង់ខាងមុខវគុណកតប៉ុណ្ណឹងនឹកឃើញខ្លួនឯងខុសហ่าព្រះអង្គគង់នៅបង្កើយនឹងអត់បានមកគល់ព្រះអង្គដោយសារជួបប្រទេសនៅសរីរៈគុណរបស់ព្រះអង្គហ្នឹងជាអ្នកមានបុណ្យបានធ្វើមកដើម្បីជាពុទ្ធហ្នឹងណារីរៈហ្នឹងកើតមកពីបុណ្យហ្នឹងមានឆាប់ពន់រាំងសីអីអីហ្នឹងបើអត់បុណ្យមកទេមានសរីរៈរូបកាយអីហ្នឹងដែលជារូបកាយសម្បទាហ្នឹងយ៉ាងម៉េចបានទៅមហាបរិស័កលក្ខណៈអីអីទាំងអស់ហ្នឹងហ្នឹងឯងចឹងដែលជាលក្ខណៈបញ្ជាក់ថានៅគ្រប់គ្រងតែបានជាស្ដេចចាក់ចេញមកបួសបានជាពុទ្ធហ្នឹងណាហ្នឹងឯងអាហ្នឹងគឺនឹកឃើញថាខ្លួនឯងខុសខុសអត់បានមកគាល់ព្រះអង្គច្រើនថ្ងៃហើយហ្នឹងឥឡូវតែជាប់ជំពាក់ចោះចូលជាមួយនេះគ្រុនហ្នឹងចាំទៅនេះគ្រុនហ្នឹងគេខាត់ហ្នឹងឯងមកលើកហ្នឹងអត់លាទេមកបានស្ដាប់គុណគុណរបស់ពួកស្ដេចលេខជវីរតីរតីដែលរៀបរាប់ហ្នឹងហើយមកទូលសាកសួរបញ្ហាពធួរ8ចំណុចបាននៅក្នុងអង្គុត្រនិកាយអត្តកនិបាតហ្នឹង
ហើយចឹងទៅក៏សម្រាប់សោតាបត្តផលចឹងទៅនឹងរណារៀបរាប់ចង់បញ្ជាក់ពីគុណគុណនឹងយើងដឹងហើយថាមានបញ្ញាគុណមានករណាគុណមានវិសុទ្ធិគុណនឹងប៉ុន្តែដែលជាធំណាតាំងពីព្រះអង្គបំពេញអភិញ្ញាបារមីមកហ្នឹងគឺករណាហើយនឹងបញ្ញាហើយសេចក្តីបរិសុទ្ធហ្នឹងគឺនៅក្នុងបញ្ញាគុណហ្នឹងហើយចា៎ពីព្រោះបញ្ញាចាក់ធ្លុះទៅក្នុងសច្ចធម៌ហ្នឹងដែលធ្វើឲ្យអស់តណ្ហាអស់កិលេសហ្នឹងហ្នឹងឯងដែលពោលពីគុណធំហ្នឹងគឺករណាហ្នឹងគឺត្រួតត្រងមហាប្រតិយព្រះអង្គក្រន្ធនិកដើម្បីថាឲ្យបានជាពុទ្ធហ្នឹងគឺករណាគុណហ្នឹងហើយរហូតចេញវាចារហូតមកបានជាព្រះពុទ្ធរហូតដល់ថ្ងៃដល់រាត្រីបរិនិព្វានហ្នឹងមុននឹងបរិនិព្វានហ្នឹងគឺប្រតិយករណារបស់ព្រះអង្គហ្នឹងមានមកល្អទាំងព្រះអង្គត្រួងអាពេតព្រះអង្គយាងពីបាវាមកសាលវ័នឧទ្យានហុសេនារាហ្នឹងត្រឹមតែ3គីវុត្តទាំង12គីឡូហ្នឹងព្រះអង្គលះហិតលះហៃត្រូវសម្រាអស់25ដងទាំងក្នុងអត្ថកថាមហាបរិនិព្វានសោតហ្នឹងគឺមើលមើលកម្លាំងរបស់ព្រះអង្គក្រៃលែងហ្នឹងគឺត្រូវបាត់អស់ដូចជាទឹកនឹងធម្មក្រអញ្ចឹងថាអត់មាននៅដកនៅសេះសល់អីគ្រាន់តែសើមសើមសពត់តម្រងទឹកនឹងប៉ុណ្ណឹងទេចឹងកម្លាំងរបស់ព្រះអង្គនឹងកម្លាំងកាយនឹងឯងក្រៃលែងណាចឹងយើងសិក្សាស្មើនឹងតម្រៃណាប្រមាណ10ត្រកូលហ្នឹងឯងហើយកម្លាំងហ្នឹងទៅអស់ទៅអាហ្នឹងគឺសភាពនៃសង្ខារធัวដែលអស់ទៅសូន្យទៅហ្នឹងគឺក្នុងនៃហ្នឹងផងដែរចឹងក៏ណាតែព្រះអង្គទ្រង់ប្រកាសសម្ដែងនោះហើយព្រះអង្គត្រូវសម្រាក25ដងសម្បើមណាចឹងយាងបានតិចឲ្យព្រះអនន្តនឹងក្រាលកំរាលដើម្បីព្រះអង្គទ្រង់សម្រាកហិតលហើយចាក៏ព្រះអង្គត្រូវធ្លាក់ព្រះលោហិតថ្ងៃហ្នឹងណាហ្នឹងឯងថ្ងៃហ្នឹងថ្ងៃព្រះអង្គទទួលចង្ហាន់នៃចន្ទកម្មារបត់ហ្នឹងណាហ្នឹងឯងហើយថ្ងៃរសៀលទៅណាថ្ងៃទៅព្រះអង្គទ្រង់អាពេតជាតំនួនហ្នឹងស្រង់ទឹកស្ទឹងកោធេវតីនឹងហើយសម្រាកនៅអង្គវ័នព្រៃស្វាយរបស់នាចន្ទៈកម្មារបត់នឹងរួចទៅបានព្រះអង្គត្រាស់ថាអនន្តមកយើងទៅកាន់កុសនារានឹងហើយបានមកដល់កុសនារានឹងព្រះអង្គឆ្លងស្ទឹងហិរញ្ញវតីនឹងទៀតយើងទៅទស្សនាហើយណាស្ទឹងហិរញ្ញវតីហ្នឹងហើយកន្លែងព្រះអង្គបរិនិព្វានអីអីទាំងអស់ហ្នឹងឯងក៏ណាហើយនេះគ្រាន់តែរៀបរាប់ពី
តហប្រតិករណារបស់ព្រះអង្គក្នុងរាត្រីហ្នឹងនៅមើលព្រះអង្គទ្រង់ស្ដេចយាងមកដល់សាលវណ្ណឧទ្យានហ្នឹងនៅពេលដែលព្រះអង្គឲ្យព្រះអនន្តក្រាលសម្រាលសង្ឃាដីនៅនឹងសាលវណ្ណឧទ្យានខាងផ្លូវចូលទៅក្រុងកុសិនារារបស់ពួកមរក្សត្រហ្នឹងតែពេលដែលព្រះអង្គទ្រង់ផ្ទំទៅដោយអនុឋានសាយាជាការផ្ទំចុងក្រោយដែលព្រះអង្គអត់អត់ងើបអត់ក្រោកអត់តើនឡើងវិញណានឹងហៅថាអនុឋានសាយាឬក៏ថាអនុឋានកាយានឹងក៏បាននឹងគឺព្រះអាទិត្យអស់ស្ដងគត់ស្មើគ្នាចឹងនៅពេលដែលព្រះអង្គទ្រង់ដាក់ព្រះវរកាយទុំទៅនឹងជាចុងក្រោយប្រសិស័កទៅកាន់ទិសឧត្តរហ្នឹងហើយក៏បែរប្រភពមកទិសបច្ចិនខាងលិចហ្នឹងហើយមករាត្រីហ្នឹងគឺព្រះអង្គអត់មានផ្ទំលងលក់អីទៅទេចឹងគឺបានដំណឹងដល់ពួកមរក្សត្រហើយក៏ប្រទានអាវាតចឹងទៅកណារួមដោយការប្រកាសសម្ដែងនៅក្នុងមហាសត្យសនៈសូត្រនឹងឯងប្រសូតបន្ទាប់ពីមហាបរិនិព្វានសូត្រមកហ្នឹងហ្នឹងបីដកខ្មែរយើងដូរភាកមក17ហ្នឹងបន្តពីមហាបរិនិព្វានសូត្រមកក្នុងទីខនិកាយមហាវៈហ្នឹងណាដែលមានបីដកលេខ16 17ហ្នឹងប្រសូតហ្នឹងក្នុងព្រះអត្ថកថាកន្លែងដតីណាប៉ុន្តែផ្សារភ្ជាប់មកក្នុងការដែលព្រះអង្គទ្រង់យាងមកបរិនិព្វាននៅកុសិនារាហ្នឹងគឺមានកិច្ចធំ3ប្រការគណាទី1គឺដើម្បីសម្ដែងនៅមហាសត្យសនៈសូត្រនឹងឯងចឹងដែលប្រសូតនឹងអ្នកដែលបានស្ដាប់ហើយគឺដឹងខ្លួនថាបន់អាត្មាអញត្រូវតែធ្វើចឹងហ្មងចឹងនឹងមហាសត្យសនៈសូត្រទី2គឺដើម្បីប្រោសសុភ័ក្តប៉ុន្តែដែលត្រូវបានសម្រេចព្រះរហន្តនៅក្នុងពភ្នោះណាជាសាវកចុងក្រោយនៅពេលដែលព្រះអង្គគង់ប្រជននៅហ្នឹងឯងចឹងសម្រេចហ្នឹងឯងព្រះរហន្តហ្នឹងណាពីដើមជាបងប្អូនជាមួយព្រះអញ្ញាកោនដេញ្ញាចឹងព្រះអញ្ញាកោនដេញ្ញាជាបងក្នុងកាលនោះដែលវាយចង្ហាន់ព្រះពុទ្ធអង្គភិក្ខុសង្ឃអីអីហ្នឹងដោយការច្រូតស្រូវតាំងពីស្រូវហ្នឹងមិនទាន់ចេញមកម្លេះបុកទៅអីទៅធ្វើទឹកស្រូវយើងហៅបបយេគូអីអីហ្នឹងឯងតែមានឲ្យជារសអីអីចឹងទៅធ្វើច្រើនលើច្រើនផ្សាហ្នឹងឯងដែលបានមកជាព្រះអញ្ញាកោនដេញាអីប្អូនហ្នឹងគឺចាំតល់តែស្រូវឡើងលៀនអីហើយចឹងទៅម្ល៉េះវាជាប់រឿងរ៉ាវហ្នឹងចឹងដែលបានមកជាសុភ័ក្រនេះសម្រាប់
ព្រះរហ័តនៅក្នុងពុភ្នោះណាចំក្រោយគេតាន់ពេលដែលព្រះអង្គគង់បជន់នៅហើយព្រះអង្គក៏បរិនិព្វានរាត្រីហ្នឹងណាយ៉ាងសុភ័ទ្ធហ្នឹងមកឡើងពាក់កដាលអត្រៀតហើយទាំងព្រះអនន្តខាត់មិនឲ្យគាល់ព្រះអង្គហ្នឹងចិត្តតែបរព្រះអនន្តព្រះអនន្តខាត់តែព្រះរាមាភិយព្រះអង្គទ្រង់ព្រះសណ្ដាប់ហើយក៏ត្រាស់ណាចំពោះព្រះអនន្តហ្នឹងអនុញ្ញាតឲ្យបានមកទូសួរបញ្ហាពធัวព្រះអង្គសច្ចនីជ្រះថ្លាសូមបួសព្រះអង្គឲ្យបួសបួសតាន់ពេលវេលាហើយក៏សម្រេចព្រះរហ័តតាន់ពេលវេលាពេលចិត្តភ្លឺហ្នឹងព្រះអង្គក៏បរិនិព្វានទៅហ្នឹងអញ្ចឹងហ្នឹងក៏ដើម្បីរឿងហ្នឹងមួយហើយនឹងទី3គឺតូនព្រាមចែកព្រះបរមធាតុហ្នឹងគឺមិនឲ្យសង្គ្រាមកើតឡើងដោយសារព្រះអង្គទ្រង់បរិនិព្វានទៅហើយមានការដណ្ដើមព្រះបរមធាតុនឹងកាប់សម្លាប់គ្នារវាងស្ដេច8នគរហ្នឹងមានតូនព្រាមជាព្រះអនាគាមីហ្នឹងគឺបានលើកឡើងនៅខន្តិវាទរំលឹកដាស់តឿនព្រះជាទាំងអស់ហើយឲ្យចែកគ្នាចឹងទៅគឺល្មមណាស់ហើយបានចែកទៅណាមកអង្គអង្គឡើងណាសន្ធឹកសន្ធឹកពជា8ចំណែកញោមណាព្រះវរកាយរបស់ព្រះអង្គនឹងឲ្យព្រះអត្តធាតនឹងទាំងនឹងគឺរំលឹកអំពីដំណើរដែលព្រះអង្គទ្រង់បរិនិព្វាននឹងហើយនៅក្នុងការដែលព្រះអង្គទ្រង់ឈប់សម្រាក25ដងនឹងនឹងដែលនឹករលឹកឃើញនឹងដើម្បីយកមកបញ្ជាក់ថាព្រះអង្គមានប្រហប្រតិករណាជាករណាគុណគឺព្រះអង្គអពាតប្រប៉ុណ្ណឹងហើយតែរាត្រីនឹងព្រះអង្គអត់ផ្ទំព្រះអង្គសម្រេចទៅដោយវីរយៈភាពរបស់ព្រះពុទ្ធអង្គហ្នឹងតែទ្រង់ព្រះនាមថាតថាគតហ្នឹងណាគឺព្រះអង្គទ្រង់ដាច់មកយ៉ាងនោះហើយនឹងទ្រង់ស្ដាច់យាងទៅយ៉ាងនោះហ្នឹងហើយនឹងដែលឈ្មោះថាតថាគតហ្នឹងដែលការបំពេញហេតុសម្បទារហូតមកត្រាស់ដឹងជាព្រះពុទ្ធនៅនាគលពោធិព្រឹកហ្នឹងអាហ្នឹងតថាគតទ្រង់ដាច់យាងមកយ៉ាងនោះទៅណាហ្នឹងឯងតថាហើយនឹងណាអាកតៈហ្នឹងចា៎ហើយដល់ទៅព្រះអង្គយាងពីពោធិព្រឹកប្រោសសត្វលោកទទួលគ្នានឹងថ្ងៃបរិនិព្វានហ្នឹងហ្នឹងគឺយាងទៅយ៉ាងនោះយាងពីគល់ពោធិព្រឹកហ្នឹងទៅចា៎ណាតថាហើយនឹងកតៈហ្នឹងហ្នឹងគឺតថាគតណាមានសេចក្តីបញ្យលក្នុងអត្ថកថា8យ៉ាងហ្នឹងប៉ុន្តែ2មុខហ្នឹងទី1ទី2ហ្នឹងហើយចឹងគឺព្រះអង្គយាងមកយ៉ាងនោះហើយនឹងយាងទៅយ៉ាងនោះដោយសេចក្តីជាយាងរបស់ព្រះអង្គហ្នឹងហើយប្រកបទៅដោយបហប្រតិករណាដើម្បីស្រោចស្រង់សត្វលោកហ្នឹងហើយនៅនៅពេលរាត្រីហ្នឹងបឋមយាងទៅក៏ប្រោសពួកមលក្សត្រទៅមកឆំយាមទៅប្រោះសុផាត់រយៈពេលជក់ហ្នឹងរួចទៅពេលចិត្តភ្លឺហ្នឹង3យាមហ្នឹងហ្នឹងឯងពេលចិត្តភ្លឺព្រះអង្គទៀនអវាទផ្ដាំផ្ញើទូលមានភិក្ខុសង្ឃរហូតទាំងហើយភិក្ខុសង្ឃនៅជុំវិញព្រះអង្គហ្នឹងគឺអត់មានប្រតិជនទេទាំងគឺ
មានតែព្រះអនន្តមួយអង្គទេជាព្រះសោតាបានទៀតណាក្រៅពីនឹងព្រះអរហន្តទាំងអស់នឹងដែលព្រះអង្គត្រាស់ថាមានការឆ្ងល់អីឲ្យសួរតថាគាត់មកហ្នឹងឆ្ងល់ក្នុងរឿងមគ្គផលនៃពេទ្យហ្នឹងអត់មានអង្គណាសួរទេព្រះអង្គត្រាស់3ដងហើយព្រះអង្គត្រាស់ថាបើមិនហ៊ានសួរតថាគាត់ដោយគិតថាតថាគាត់មានអាពាតអញ្ចឹងសួរភិក្ខុផងគ្នាហ្នឹងក៏អត់មានអង្គណាសួរណាបានព្រះអនន្តឧទានចាំថាអស្ចារ្យណាស់ព្រះអង្គកុសលទាំងអស់ហ្នឹងអត់មានអង្គណាដែលឆ្ងល់ចំពោះមគ្គផលនិងព្រះនិព្វានហ្នឹងបានព្រះអង្គត្រាស់ថាត្រូវហើយអនន្តពីព្រោះភិក្ខុសង្ឃទាំងអស់ហ្នឹងគឺមានតែអនន្តឯងទេនៅជាសេចក្ដីបុគ្គលហ្នឹងឯងនឹងព្រះអត្ថកថាលោកបញ្ជាក់បន្ថែមជាក្តីនឹងអញ្ចឹងគឺធ្វើឲ្យយើងនឹកជ្រះថ្លាត្រង់ដែលថាដំណើរបរិនិព្វានរបស់ព្រះអង្គនឹងបរិស័ទដែលនៅជុំវិញព្រះអង្គនឹងសិតតែបុគ្គលបរិស័ទហ្នឹងក៏ជាចំណែកនៃការនឹករលឹកមួយដែលយើងឃើញដំណើរដាច់យើងទៅកាន់ព្រះនិព្វានប៉ុណ្ណាគឺថាអ្នកដែលយាងដំណើរព្រះអង្គទៅកាន់ព្រះនិព្វានហ្នឹងហើយហោមព្រះអង្គទៅហ្នឹងមើលយើងនឹករលឹកដល់ជីវិតយើងវដ្តសង្សារហ្នឹងតដាបតដួសបាក់លំបិនទៅដោយកិលេសដោយទោសកំហុសសពគ្រប់ប្រការហ្នឹងឯងហើយនៅយ៉ាងណាតទៅទៀតហ្នឹងប៉ុន្តែយើងនឹកមកដល់អង្គដែលដង្ហែព្រះអង្គទៅកាន់ព្រះនិព្វានមានភពជាតិកំណើតមកដែរតែជាកំណើតចុងក្រោយរបស់គ្រប់អង្គទាំងអស់ហ្នឹងមានបញ្ញខន្ធដែរប៉ុន្តែបញ្ញខន្ធចុងក្រោយអត់មានសេចក្តីទុកបន្តទៅទៀតទេអាហ្នឹងក៏ជាការរំលឹកដើម្បីឲ្យយើងប្រឹងប្រែងជាយាមគឺមានអង្គគំរូដែលយាងដំណើរព្រះអង្គទៅកាន់ព្រះនិព្វានហ្នឹងហ្នឹងហើយគឺអាចប្រព្រឹត្តទៅបានអញ្ចឹងគឺពុទ្ធបរិស័ទយើងគឺមានទីពឹងមានទីអាងអញ្ចឹងមានអ្នកដែលសម្រេចនៅសេចក្តីបរិស័ទអញ្ចឹងគឺធ្វើឲ្យយើងមានកម្លាំងចិត្តប្រឹងប្រែងប្រព្រឹត្តទៅដើម្បីសេចក្តីបរិស័ទនឹងឯងព្រោះនៅមានព្រះសទ្ធម្មហ្នឹងឯងចឹងប៉ុណ្ណាដូច្នេះនៅក្នុងសេចក្តីនេះពុទ្ធបរិស័ទយើងនឹករលឹកដល់អាវាទរបស់ព្រះអង្គខ្ញុំក្រោយនេះខ្ញុំណាអំលឹកអាវាទព្រះអង្គចំពោះអ្នកកលៈបៃតាទាំងក្នុងប្រសូតខាងដើមបៃតកលេខ33ណាអ្នកកលៈបេតសូតហ្នឹងដែលបានចូលកលព្រះពុទ្ធអង្គអ្នកកលៈបៃតាហ្នឹងនៅខាងប៉ាចិនវង្សៈហើយក៏បានរៀបរាប់ទូលព្រះតមានពភាអំពីខ្ញុំព្រះអង្គនឹងចាស់ហើយមិនសូវបានមកកល់ព្រះអង្គញឹកញាប់ហ្នឹងណាប៉ុន្តែជាព្រះសោតាបានទៀតធ្លាប់ជាមេដាបិតាធ្លាប់ជាអ៊ំប្រុសស្រីអីអីចំ
ពោះព្រះដ៏មានពភៈពីជាតិមុនមុនច្រើនជាតិណាស់ហ្នឹងហើយហើយមកជាតិនឹងជាប់អេតតកៈខាងវិសាសៈណាបាសកបាសិកាគាត់ពីអ្នកដីប្រពន្ធហ្នឹងហ្នឹងហើយទំនួងដែលគាត់ស្រឡាញ់គ្នាដោយបាសកពលនាងបាសិកាគ្រាសិយាអញ្ចឹងហ្នឹងហើយយើងស្លាប់ស្គាល់គាត់រាប់អានគាត់មកឃើញគាត់ហ្នឹងហើយចិត្តដិតណិតស្នាលហើយតាមប្រសាសន៍របស់គាត់ក៏ឃើញសេចក្តីគោរពក្តីស្រឡាញ់របស់គាត់នឹងទុកជាមរតកមកដល់កូនកូនពលឺភ្លឺស្វាងក្នុងក្រុមគ្រួសារហ្នឹងហ្នឹងឯងគ្រាន់តែនឹករលឹកអញ្ចឹងទៅប៉ុន្តែអ្នកកលៈមេត្តាអ្នកកលៈបៃតានេះជាព្រះសោតាបានហើយរៀបរាប់ពីការស្មោះស្ម័គ្រនឹងគ្នាតាំងពីអាពេលពីពីកំឡោះកំមុំនឹងគ្នាមករៀបការមិនដែលមានចិត្តបែកបែកអីកុំចាំបាច់និយាយទៅដល់ផ្លូវកាយណាមិនត្រឹមតែចិត្តនឹងក៏មិនដែលនឹកបែកបែកអីពីគ្នាទេនឹងទូលព្រះរមៀនពុភៈរួចទៅបានសំប្រាថ្នាជួបគ្នារហូតដល់ព្រះនិព្វានទាំងអ្នកកលៈមេត្តាទាំងអ្នកកលៈបៃតាទាំងនឹងបានព្រះអង្គសម្ដែងក្នុងអង្គុត្រនិកាយចតុកនិបាតអំពីសមៈសធាសមៈសីលាសមៈចាគាសមៈបញ្ញាហ្នឹងដែលមានសធាមានសីលចាគៈបញ្ញាស្មើគ្នាចឹងទៅក៏បានជួបគ្នាដល់ព្រះនិព្វានទាំងអាហ្នឹងវាជាឧបការៈទាំងការជួបបុគ្គលដែលត្រូវអធិស្ឋានគ្នាអញ្ចឹងណាហ្នឹងឯងបើយើងរស់នៅជាមួយគ្នានឹងដែលយើងមិនទាន់បានទីពឹងខ្លួនយើងហើយបានមំតំជាមួយគ្នានឹងអារម្មណ៍សពបែបសពយ៉ាងដែលចូលមកដល់ជីវិតនឹងយើងមិនទាន់អប់រំចិត្តឲ្យបានប្រព្រឹត្តទៅស្មើជាមួយនឹងអារម្មណ៍ទាំងអស់ហ្នឹងតែនៅមានការរំជើបរំជួលហ្នឹងឯងមានស្រឡាញ់ស្អប់ភ័យអរខ្លាចអីចឹងទៅតាមសភាពនៃអារម្មណ៍ហ្នឹងកុសលធម៌ខ្លះអីចឹងទៅហ្នឹងឯងដូច្នេះគឺអវាទរបស់ព្រះអង្គហ្នឹងទ្រង់សម្ដែងមកឲ្យយើងសង្គ្រោះគ្នាជួយឲ្យជាកម្លាំងចិត្តដល់គ្នាដោយគុណធម៌ផ្សេងផ្សេងព្រះអង្គសម្ដែងច្រើនណាស់ជួយជាកល្យាណមិត្តដល់គ្នាហ្នឹងហ្នឹងឯងចឹងហើយព្រះអង្គក៏លើកកល្យាណមិត្តហ្នឹងសំខាន់ណាស់ដូចជាព្រះអង្គប្រទានចំពោះព្រះមេឃយៈនៅក្នុងមេឃយៈវគ្គហើយមេឃយៈសោតក្នុងគម្ពីរឧទានណាបៃតកលេខ52ហ្នឹងធัวដែលញ៉ាំងវិមុតមិនតន់ចាស់ខ្លាឲ្យចាស់ខ្លាមាន5ប្រការហ្នឹងមានកល្យាណមិត្តខាងដើមហ្នឹងឯងចឹងហើយទី2មកបាននៅសបាយកថារាប់តាមលំដាប់មកគឺសិលទី2ហ្នឹងគឺសិលទី3សបាយកថាទី4
ការប្រົບក្តីជាយាមកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅហើយនឹងទី5បញ្ញាទម្លាយកិលេសហ្នឹងហើយ4ខាងចុងនេះសត្វតែឧបការៈពីកល្យាណមិត្តកណាការដែលយើងជួបជាមួយនឹងកល្យាណមិត្តគឺសំខាន់សម្រាប់ជីវិតទេចឹងហ្នឹងឯងមិនសម្បូរទេក៏ប៉ុន្តែគឺសំខាន់ក្នុងការដែលជួយផ្លូវចិត្តសំដែលយើងវាមិនតន់នឹងនោដោយខ្លួនឯងណាវានៅញាប់ញួរជាមួយនឹងអារម្មណ៍ក្នុងលោកអញ្ចឹងគឺថាមានកល្យាណមិត្តហ្នឹងដែលជាឧបការៈសំខាន់ក៏ណាហ្នឹងឯងដោយព្រះពុទ្ធអង្គក៏ប្រកាសខ្លួនព្រះអង្គជាកល្យាណមិត្តដល់បរិស័ទទាំងឡាយភិក្ខុភិក្ខុណីជាដើមហ្នឹងដែលញញព្រមចរិយៈធัวទាំងមូលគឺលោកតរៈហ្នឹងឲ្យបានសម្រេចដោយសារភាពនៃព្រះអង្គជាកល្យាណមិត្តហ្នឹងចឹងណាអញ្ចឹងគឺនិយាយជាទូទៅត្រង់ដែលថាយើងរស់នៅក៏កុំបៀតបៀនខ្លួនឯងដោយការគិតគឺណាដោយគំនិតណាការគិតទៅវាបន្ទុះវាបៀតបៀនចិត្តខ្លួនឯងហ្នឹងចឹងបានថាកុំបៀតបៀនកុំបន្ទុះចិត្តខ្លួនឯងហ្នឹងដោយការគិតណាហើយកុំបៀតបៀនមនុស្សដែលចិត្តដិតដោយពាក្យសម្ដីដោយវាចាហ្នឹងឯងចឹងពាក្យសម្ដីយើងនិយាយទៅបានជាប្រយោជន៍ក្រៃលែងណាស់ដែលព្រះពុទ្ធអង្គទ្រង់បំពេញពុទ្ធកិច្ចដែលក្រៃលែងជាងកិច្ចការងារណាណាទាំងអស់ហ្នឹងគឺព្រះវាចាសម្ដែងពធហ្នឹងហើយចឹងមានអីពិសេសជាងព្រះពុទ្ធដីកាទ្រង់ស្ដាច់យាងទៅក្នុងមនុស្សលោកទេវលោកព្រហ្មលោកសម្ដែងនៅព្រះធម៌នឹងទៀតពាក្យសម្ដីចឹងហ្នឹងហើយអញ្ចឹងគឺយើងក៏ដឹងហើយថាអាចនិយាយឲ្យអ្នកដតីឈឺចាប់ទៅបានចឹងពិតមែនតែអ្នកដតីឈឺចាប់ដោយកិលេសរបស់គាត់ប៉ុន្តែវាតាក់ទងទៅនឹងពាក្យសម្ដីហ្នឹងជាអារម្មណបច្ច័យនឹងជាបកតោបនិស្យបច្ច័យទៅនឹងហើយវាតេតួមទៅនឹងអកុសលចិត្តរបស់អ្នកនិយាយនឹងឯងរឿងអ្នកដតីឈឺចាប់អីអីនឹងជួនកាលវាទៅដោយអំណាចកិលេសតែម្យ៉ាងចំពោះតែម្ខាងនឹងចឹងទៅតែព្រះពុទ្ធអង្គទ្រង់មានប្រហាប់រតីករណាជាទូទៅចឹងនឹងឯងដូចជាមេកន្តយៈធីតាក្តីឬក៏ប្រទេវតតដីនឹងឯងដែលកើតទុកណាកើតទុកនឹងព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងចំពោះមេកន្តយៈធីតាថាព្រះអង្គមិនប៉ះពាល់នៅរូបកាយអីអីនឹងណាសូម្បីតែរូបកាយរបស់មេរធីតាអីអីហ្នឹងណាសូម្បីតែដោយមេជើងម្រាមជើងព្រះអង្គហ្នឹងឯង
ដល់ចឹងទៅនាងហ្នឹងក៏កើតទុក្ខខឹងចង់កនុំគុំគួននឹងព្រះអង្គអីអីចឹងទៅវាជារឿងកិលេសតែម្ខាងឯងហ្នឹងចឹងទៅឬក៏ដែលព្រះអង្គត្រាស់ប្រទេវតជាសត្វនរកអីអីហ្នឹងចឹងទៅក៏ទុកតោមណោះតែម្ខាងអង្គឯងហ្នឹងចឹងទៅតែប្រហាប្រទេរបស់ព្រះអង្គគឺករណាជាទូទៅដើម្បីសត្វលោកហ្នឹងបានជាប្រយោជន៍ក៏ណាក្នុងការដែលបានស្ដាប់នៅព្រះពុទ្ធដីកាហ្នឹងហ្នឹងឯងអញ្ចឹងគឺថាម្តេចម្ដាគឺក្នុងការដែលយើងនិយាយទៅពិចារណាឲ្យជាកុសលចិត្តម្រើនឡើងគឺថាពោលដោយមេត្តាចឹងមេត្តាពោពាក្យសម្ដីនៅក្នុងកកជោពមសោតបៃដកលេខ21ហ្នឹងព្រះអង្គទ្រង់សម្ដែងវាចាល្អហ្នឹងវាមាន5ប្រការដោយទី1កាលលេអ្នកដោយកាលពេលវេលាត្រឹមត្រូវគណៈទី2ភូតេអ្នកគឺថានិយាយពាក្យពិតប្រកបត្រឹមត្រូវទី3សន្នហេតអ្នកនិយាយដោយពាក្យសគត់សគមណាសំរម្យរៀបសារទី4ហ្នឹងអដ្ឋិណាបញ្ញាហេតេអ្នកអដ្ឋិបញ្ញាហេតេអ្នកហ្នឹងគឺថាប្រកបទៅដោយប្រយោជន៍ណាហើយហ្នឹងទី5ហ្នឹងមេត្តាចិត្តាគឺប្រកបទៅដោយមេត្តាចិត្តហ្នឹងឯងនិយាយដោយមេត្តាចិត្តមាន5ទៀតណាកាលេអ្នកភូតេអ្នកសញ្ញាហេតអ្នកអដ្ឋសញ្ញាហេតេអ្នកហើយនឹងមេត្តាចិត្តាគឺនិយាយតាមការនិយាយពាក្យពិតនិយាយពាក្យសគត់សគមសញ្ញាហេតអ្នកហ្នឹងហើយនឹងនិយាយពាក្យប្រកបដោយប្រយោជន៍ហើយនឹងនិយាយដោយមេត្តាចិត្តហ្នឹងនឹងសម្ដីល្អ5ប្រការដែលមានក្នុងលោកហើយដល់ទៅមិនល្អវាផ្ទុយគ្នានឹងចឹងទៅអាកាលេអ្នកអភូតេអ្នកអសញ្ញហេតអ្នកនឹងចឹងទៅចឹងគណានឹងព្រះអង្គក៏ទ្រង់ឲ្យយើងប្រយ័ត្នចិត្តណាធ្វើស្បែកតិចនឹងឲ្យក្រាស់កុំចេះតែញាប់ញួរទៅតាមវាចារបស់អ្នកដតីនឹងហ្នឹងឯងពេលសម្ដីមិនល្អកើតមានក្នុងលោកនឹងយ៉ាងណាគឺយើងកុំឲ្យដូចថាបរិភោគអាខ្យល់មាត់គេហ្នឹងពេលសម្ដីអាក្រក់លិមួករបស់អ្នកដតីអីអីហ្នឹងកុំឲ្យយើងបរិភោគហ្នឹងហ្នឹងឯងគឺបានដីថាកុំឲ្យលេបចូលយកមកគិតបន្ទុះនឹងចិត្តខ្លួនឯងហ្នឹងឯងនោះយើងពេលដែលឆ្លាតក៏ឆ្លាតដែរណាអូបដិសន្ធិដោយកុសលវិបាកពេលខ្លះងងដែរហ្នឹងចឹងសំបីថាអាពាក្យសម្ដីលមក់របស់អ្នករតីនោះក៏បរិភោគដែរហើយបើថាលមក់អូស្ពើមកអយ៉ាហើយដល់តែសម្ដីលមក់បរិភោគលេបចូលមកឲ្យ
កើតមេរោគពេញតែចិត្តនឹងចឹងទៅអាហ្នឹងមិនឆ្លាតទេល្ងងទៅវិញចឹងយើងដាប់ទៅពិចារណាបែងចែកទៅគឺថារបស់ហ្នឹងរបស់ខាងក្រៅដែរតើវាខ្យល់មាត់ណាវាជាសម្លេងហ្នឹងសត្វតែរូបមានចិត្តជាសមុតឋានហ្នឹងវាយើងមិនទទួលយកមកគិតដើម្បីបៀតបៀនចិត្តខ្លួនឯងទេវាមានអីចឹងហ្នឹងហើយយើងមានយោនិសោមនសិការៈណាគឺបន្សាបអាចិត្តពឹសពលអាសភាពដែលវាស្មោកក្រោកហ្នឹងហ្នឹងឯងបន្សុតឲ្យវាស្អាតល្អចូលមកក្នុងចិត្តសន្តានរបស់យើងទៅគឺអ្វីអ្វីគឺប្រតិទៅដោយអំណាចនៃយោនិសោមនសិការៈហ្នឹងដែលជាបាតនៃគ្រប់កុសលធម៌ទាំងអស់វាអត់មានអ្វីដែលចាំបាច់ត្រូវតែអាក្រក់ដាក់យើងទៅតែម្ដងនោះទេរឿងខ្លះថែមទាំងជួយឲ្យបានជាប្រយោជន៍សម្រាប់ជីវិតទៀតផងរហូតដល់ទៅថាចិញ្ចាក់ផ្ទះចូលកម្មភ្នោះទៅទៀតផងរឿងដែលមុនដំបូងគិតថាវាអាក្រក់ណាស់ហ្នឹងសឹងតែធ្វើអត្តឃាតណាស់ណាតែតាមពិតទៅជារឿងល្អសោះដូចជាមានអីសិទ្ធិអសីអីចឹងមើលបានប្តីខំបំរើប្តីណាដោយទាសីបំរើម្ចាស់គោរពឪពុកម្តាយក្មេកដូចគោរពទេវតាស្រាប់តែថាគេអត់ត្រូវការកើតទុកបណ្ណាទៅចឹងតែប្តីមួយហើយប្តីមួយទៀតរហូតដល់ទៅប្តីអ្នកសុំទានទៀតក៏នៅតែគេមិនស្រឡាញ់ហ្នឹងឯងអញ្ចឹងអង្វរបិតាថាកូនឈប់យកប្តីហើយកុំឲ្យកូនមានប្តីទៀតក៏បាននិមន្តភិក្ខុណីមានព្រះនាងចិត្តតតាជាដើមអីអីចឹងទៅកូនស្រីក៏សប្បាយនឹងថ្វាយទៀនទៅអធិស្ឋៃចូលកម្មភ្នោះបានភិក្ខុណីណែនាំចឹងទៅក៏សុំបិតាបិតាអនិតកូនហ្នឹងឯងក្រែងថាកូននឹងឈឺចាប់អីចិត្តចង់ទៅបួសអីអីចឹងទៅកូនមិនបាច់បួសក៏បាននៅត្រាប់សម្បត្តិបិតាច្រើនណាស់កូនធ្វើទៀនចឹងទៅឲ្យតែកូនសប្បាយចិត្តចឹងទៅប៉ុន្តែដល់ទៅកូននឹងគឺមិនរឿងកើតទុកតែម្យ៉ាងឯងរឿងនេះរឿងសទ្ធាហ្មងកើតមកដោយសារខ្សែគប់ដល់ចឹងទៅរៀបរាប់ណាជូនបៃតានឹងថាដើម្បីឲ្យកូននឹងអស់បាបកម្មអីអីដែលកូនបានធ្វើមកនឹងសូមបៃតាកុំខ្វាត់កូនអីអីចឹងទៅបៃតាសប្បាយចិត្តនឹងស្រក់ទឹកភ្នែកចឹងព្រោះតែព្រះបរមសាស្តាព្រះអង្គទ្រង់បានប្រកាសសម្ដែងហើយចឹងទៅបុះប្រហែលថ្ងៃសម្រាប់ព្រះរហັດបានទាំងវិជ្ជា3ទៅទៀតរលឹកជាតិបានទៅទៀតក្នុងពធរីគាថាចឹងដៃដកលេខ57ហ្នឹងវិសិទ្ធិអសីរួចទៅសមេធាហ្នឹងឯងចឹងហ្នឹងក្រំតែចង់រំលឹកជាឧទាហរណ៍ក្នុងរឿងរ៉ាវច្រើនណារឿងយើងរឿងអ្នកតីអីហ្នឹងរឿងល្អសម្រាប់ជីវិតចោះប៉ុន្តែដែលយើងវាមិនតាន់បានសេចក្តីល្អហ្នឹងយើងគិតថាជារឿងអាក្រក់ហ្នឹងឯងសឹងតែថាធ្វើអត្តឃាតអាក្រក់ក្រៃលែងសម្រាប់ជីវិតតែតាមពិតរឿងល្អសោះហ្នឹងឯងល្អដែលថាគួរឲ្យអរគុណប្តីទាំង3នឹងទៅទៀតហ្នឹង
នឹងឯងបើកំតែប្តីនឹងអត់ស្រឡាញ់នឹងស្រឡាញ់ណាស់ស្រឡាញ់ណាស់នឹងហួងហែងនៅនឹងបដាយនឹងអញ្ចឹងទៅហើយនឹងក៏ទៅតាមរឿងនឹងអញ្ចឹងណាប៉ុន្តែអានេះវាថាតែគិតថាវាអាក្រក់ណាស់ត្រង់ដែលថាប្តីអត់ស្រឡាញ់ហ្នឹងណាប៉ុន្តែតាមពិតគឺរឿងល្អសោះដែលមានឱកាសបានមកជួបពីកណីបានបួសសម្រាប់ព្រះរហັດនេះទៅជារឿងល្អក្រៃលែងទៅវិញទេតើហ្នឹងឯងហើយទោះជាវាមិនមែនជាប្រភេទរឿងអញ្ចឹងក៏ដោយវានៅត្រង់ដែលថាបើយើងមានយោនិសោមអ្នកជាការៈវាអត់មានរឿងអីអាក្រក់មកដល់ជីវិតរបស់យើងផ្ទាល់អញ្ចឹងទាំងដងទេគឺថាទោះជាអារម្មណ៍បែបមិនក៏ដោយចូលមកដល់ជីវិតរបស់យើងវាសម្រេចទៅជាទានទៅជាសិលទៅជាសមថៈទៅជាវិបស្សនាដោយយោនិសោមនសិការៈប៉ុណ្ណាដូចជាពុទ្ធបរិស័ទយើងដែលស្ដាប់សតិប្បដ្ឋានរឿយរឿយមកអញ្ចឹងរហូតដល់ទៅជ្រាបដឹងថាជីវិតប្រកដីនឹងមានស្អីដែលមិនមែនជាធัวនោះនិសភាវៈធัวជាទួធัวជាបរមត្តអត់សម្រាប់ឲ្យយើងបន្ទុះតោះទេសម្រាប់សិក្សាតែគឺថាប្រព្រឹត្តទៅដោយការមិនចាប់មិនប្រកាន់ធัวជាប្រកដីនឹងតែហ្មងអត់មានចាំបាច់ធัวដតីអីមកជំនួសទេនៅពេលដែលសតិប្បដ្ឋានកើតឡើងនឹងមានតែការមិនចាប់មិនប្រកាន់ធัวបច្ចុប្បន្ននឹងដោយការលះបង់ដោយការដាក់ចុះតែប៉ុណ្ណឹងទេអត់ត្រូវការធัวដតីមកជំនួសមិនមែនថាជាប់ជំពាក់នឹងធัวបច្ចុប្បន្នដោយថាអភិជាអីអីចង់តែហួងហែងអ្វីអ្វីនឹងឲ្យថិតថេរឲ្យទៀងទាត់អីអីចឹងទៅមែនចឹងទេអត់មានហួងហែងធัวបច្ចុប្បន្នទេមិនត្រូវការធัวដតីនឹងគឺមកពីមិនប្រកាន់ធัวជាបច្ចុប្បន្ននឹងហើយស្រេចមានចាំបាច់ត្រូវការធัวដតីអីទៀតសំបីតែធัวបច្ចុប្បន្ននឹងក៏ត្រូវដាក់ចុះទៅហើយនឹងធัวបច្ចុប្បន្ននឹងធัวអីក៏ដោយចឹងស្រេចតែត្រង់ដែលថាដាក់ចុះហើយវាអត់ចាំបាច់ទៅចាប់ធัวដតីទេនេះលក្ខណៈរបស់សតិប្បដ្ឋានចឹងគឺថាឲ្យតែសតិប្បដ្ឋានកើតឡើងមានប្រកដីចម្រើនវិបស្សនានឹងគឺគុណចាញាតិញោមគឺដឹងចឹងឯងចឹងដឹងលក្ខណៈរបស់សតិប្បដ្ឋានវាបញ្ច្រាស់ពីតណ្ហាតណ្ហាវាត្រូវការរបស់ដតីវាមានលក្ខណៈត្រូវការជាប់ជំពាក់អញ្ចឹងនឹងឯងកវាយកវល់ហួងហែងតាមដែលស្រឡាញ់ពេញចិត្តទៅត្រូវការប្រាថ្នារបស់ដតីទៅរួចទៅមិនបានដូចចិត្តខកចិត្តទៅបន្ទុះតោះតោមណោះទៅអាហ្នឹងគឺជីវិតដែលប្រព្រឹត្តទៅដោយតណ្ហាជានិយោដឹកនាំជីវិតតែដល់តែមានបញ្ញាជានិយោដឹកនាំជីវិតគឺអត់ចាំបាច់ធัวដតីអីនៅណាឯណីអីដែលមិនមានដែលមិនតាន់កើតឡើងដែលជាអនាគតអីអីឬក៏អតីតកន្លងទៅទេអតីតនានវាកមេយៈណបដិកង្ខេអនាគតੰបច្ចុប្បន្នញ្ញយោធម្មំតត្ថតត្ថឧបសតេអូខែមកហ្នឹងណាគឺណាគឺថាយតេតៃតੰបហេណន្តੰអតីតហ្នឹងបានជាមិនអាល័យព្រោះវាកន្លងទៅហើយអត់ចាំបាច់ត្រូវការយោមកពីព្រោះបើវាមិនកន្លងទៅវាមិនមែនយើងដដែលហើយបច្ចុប្បន្នភាពហ្នឹងវាអត់មានជាយើងអីដែលចាំបាច់ទៅរកអតីតមកអបតញ្ចអនាគតੰបានជាមិនប្រាថ្នាអនាគតដោយសារតែថាអនាគតនេះវាអត់តាន់មកដល់ហើយក៏អ្វីអ្វីជាអនាគតជាធัวដែលមានបច្ច័យឲ្យកើតឡើងវារៀបរយទៅតាមបច្ច័យហ្នឹងហើយក៏វាអត់មានវាយខ្វល់អីត្រូវការអនាគតព្រោះបច្ចុប្បន្នមិនមែនជាយើងហើយស្រេចនឹងឯងដោយអំណាចនៃវិបស្សនាដែលមិនរសេមរសាមិនញាប់ញួរទៅដោយសកាយៈទិដ្ឋិហ្នឹងណា
ចឹងគឺនៅក្នុងការដែលពុទ្ធបរិស័ទយើងបានជ្រាបដឹងអំពីធัวដែលមាននៅក្នុងបច្ចុប្បន្នហ្នឹងគ្រប់គ្រាគ្រប់ពេលវេលាគឺអត់មែនជាធัวដែលចាប់យកមកហួងហែងឲ្យខ្វល់ឲ្យរវល់អីទេមានតែការមិនចាប់ប្រកាន់គឺការដាក់ចោលហើយនឹងការដែលមិនបន្ទុះតោះអត់កើតទុកអត់ខ័យខ្លាចអត់ស្អប់ធัวអីដែលកំពុងមានកំពុងប្រកាសហើយស្រាច់នៅពេលដែលមានសេចក្តីដឹងខ្លួនជាទុកឬក៏អបសពអីហ្នឹងក៏ដែរមិនចេះតែបណ្ដោយទៅតាមតណ្ហាត្រូវការអារម្មណ៍នេះវិញអារម្មណ៍នោះវិញទៅនេះវិញឯនោះវិញចង់បានចេះវិញចុះវិញទេគឺថាមករលឹកដឹងថាស្អីដែលកំពុងប្រកបណាគឺឲ្យវាច្បាស់ថាអបសពគឺអបសពអាតោមនោះគឺតោមនោះអាតោះគឺតោះឲ្យដឹងថាច្បាស់ជាធัวហ្នឹងទៅវាប្រកបជាបរមត្ថហើយណាសតិសម្បជញ្ញៈទៀតដោយអសម្មោហៈសម្បជញ្ញៈគាត់ណាឲ្យតែច្បាស់កុំឲ្យយើងគ្រាន់តែដឹងថាសព្វសលអបសុកតែតែវាអត់មានសតិរលឹកវិញចឹងវានៅប្រកាន់តួខ្លួនហ្នឹងវាធ្លាក់ទៅក្នុងតណ្ហាត្រូវការអារម្មណ៍ឲ្យជាទីសប្បាយឲ្យជាទីរីករាយហើយតែដល់មកមានសតិសម្បជញ្ញៈឲ្យតែដឹងថាអបសុកហ្នឹងខ្វាយខ្វល់ហ្នឹងអភ័យខ្លាចហ្នឹងអារវើរវេងហ្នឹងឲ្យតែមានសតិកើតឡើងអាធัวហ្នឹងវាប្រកាសជាបរមត្ថមកវាប្រកាសជាអនត្តាទៀតដល់អញ្ចឹងវាអត់ចាប់ប្រកាន់ធัวជាបច្ចុប្បន្នហ្នឹងអញ្ចឹងវាអត់ត្រូវការធัวដតីមកជំនួសទេសេចក្តីសុខវាចម្រើនឋានៈសតិប្បដ្ឋាននេះណែមិនដោយអំណាចតណ្ហាទៅរួចសេចក្តីសុខពីអារម្មណ៍ដតីទេសេចក្តីសុខនេះវាសម្រេចដោយសារសម្បជញ្ញៈដែលបានកើតឡើងនេះមិនបន្ទុះមិនតោះធัวដែលកំពុងប្រកាសហ្នឹងសូម្បីតែធัวហ្នឹងមិនស្ងប់ក៏ដោយក៏អត់ចាំបាច់គិតទៅរួចសេចក្តីស្ងប់មកជំនួសទេគ្រាន់តែមិនប្រកាន់ដែលមិនស្ងប់ហ្នឹងតែប៉ុណ្្នឹងទេតើឲ្យតែសតិឋានកើតឡើងគឺអត់ចាប់ប្រកាន់ដែលកំពុងប្រកាសហ្នឹងទេដោយការមិនស្ងប់ក៏ដោយដឹងថាមិនស្ងប់នឹងវាមិនមែនជាអត្តាទូខ្លួនយើងទៅហើយទៅរស់ស្ងប់នឹងមកឲ្យណាជាណាដូច្នេះសេចក្តីស្ងប់នឹងគឺស្ងប់ទឹកថេស្ងប់អាសេចក្តីប្រកាន់ថាមានយើងឯណាជាមួយគ្នានឹងវិបស្សនានឹងនឹងគឺជាប្រកដីធัวពិតមានស្រាប់ហើយសម្រាប់ឲ្យសិក្សានឹងឯងចឹងដែលត្រូវមានមជ្ឈមបដិបទាចម្រើនឡើងនឹងគឺសច្ចៈរស់នឹងកាន់តែសម្បូរឡើងក្នុងជីវិតអារម្មណ៍ដែលនាំឲ្យមានអវិជ្ជាក៏តិចទៅខ្សោយទៅអារម្មណ៍ដែលនាំឲ្យបន្ទុះតោះតោមនោះក៏តិចទៅខ្សោយទៅអាហ្នឹងដែលពុទ្ធបរិស័ទយើងនឹងមានប្រកដីចម្រើននៅសតិប្បដ្ឋានហ្នឹងហើយព្រះអង្គទ្រង់បានប្រកាសសម្ដែងចំពោះអ្នកកលៈបៃតាហ្នឹងដែលរៀបរាប់ពីរឿងដែលថាការដែលមានគ្នាអានឹងក៏ជាឧបការៈដល់គ្នាមិនដំបាក់ឈ្លោះប្រកែកតោះតេងមិនដំបាក់មិនត្រូវចិត្តមិនត្រូវអធិស្ឋានណារហូតដល់និព្វានទៅអានឹងគឺរឿងដូចភិយាស្វាមីអីចឹងដែលប្រកបនៅក្នុងការវះវិស័យចិត្តដិតនៅជាមួយគ្នាមានណាដែលនៅជាមួយគ្នាជាងភិយាស្វាមីនឹងទៀតឃើញមុខគ្នារាល់តែថ្ងៃព្រឹកងាចណាយប់ប្រឡប់សពគ្រប់គឺបើយើងមានធัวសង្គ្រោះគ្នាទៅវា
ចម្រើនទៅដោយមហាកុសលថ្នាក់សង្គ្រោះនឹងចឹងទៅតែបើយើងចេះតែទុកទោសមនុស្សខ្វះការឲ្យអភ័យចាប់ទោសកំហុសគ្នា1 2 3អញ្ចឹងគឺយើងត្រូវកើតទុកយ៉ាងសម្បូរក្នុងជីវិតដោយសារតែយើងឃើញមុខគ្នារាល់ថ្ងៃហ្នឹងចឹងបើកន្លះឆ្នាំឃើញម្ដងមានអីហ្នឹងឯងអញ្ចឹងគឺត្រូវប្រយ័ត្នកុំឲ្យចេះតែមានការស្អប់មានការទាស់ទែងគឺត្រូវឲ្យអភ័យឲ្យអភ័យទៅណាហ្នឹងឯងយើងត្រូវយល់ឲ្យអភ័យហ្នឹងដោយបញ្ញាណាអត់មាននរណា 100% អីដែលល្អសម្រាប់យើងទេហ្នឹងឯងណាវិញកោដើររត់សប្ងៃហ្នឹងនរណាដែលល្អ 100% ណាទោះជាល្អ 100% អ្នករតីក៏យើងមិនមែនទៅយកសេចក្តីល្អគេមកបានអីសពគ្រប់អញ្ចឹងដើម្បីមកឲ្យអស់កិលេសយើងអីណាទៅជួបព្រះអរិយបុគ្គលទៅជួបព្រះអរហន្តក៏ដែរព្រះគ្រាន់តែថាបានខ្សែគប់ទៅហើយប្រតិបត្តិកំចាត់បាបក្នុងចិត្តរបស់យើងទៅហ្នឹងឯងតែបើជាមួយគ្នានឹងមនុស្សទូទៅ 10% 20% ក៏ដែរដោយព្រះសិរីបុត្រប្រៀបថាទឹកដក់នៅដានជើងគោអញ្ចឹងក៏លុតជង្គង់បង្អោនក្រេបផឹកបានមកក្អឹកពីរក្អឹកបំបត្តិខាស់កដែរអញ្ចឹងទៅហើយអ្នកនេះ10អ្នកនោះ20អ្នកនោះ30អីចឹងទៅផ្សំគ្នាទៅវា100ហើយអញ្ចឹងគឺការដែលយើងត្រូវត្រេកអរនឹងសេចក្តីល្អរបស់អ្នកតីសំបីតិចក៏ដែរយើងឆ្លាតក្នុងការដែលក្រេបយកគេសផ្កាហ្នឹងមិនចាំបាច់ទៅយកផ្កាទាំងមូលអីយកតែគេសផ្កាហ្នឹងអញ្ចឹងទៅបានហើយអញ្ចឹងកណាហ្នឹងឯងយកមកធ្វើជាក្បាលទឹកនឹងបានហើយកណាហ្នឹងឯងអាហ្នឹងឯងដែលយើងអនុមោទនាសេចក្តីល្អរបស់អ្នកដតីហ្នឹងយើងមានចាំបាច់ឲ្យអ្នកដតីហ្នឹង 100% 100យើងអីអ្នកដតីហ្នឹងល្អចំពោះយើងខ្លះល្អចំពោះអ្នកដតីខ្លះសិល5អីអីទាំងអស់ហ្នឹងវាល្អចំពោះសពសត្វដែលមិនប្រព្រឹត្តបាណារិបាតអត្តនេតានអីអីហ្នឹងគឺយើងត្រេកអរទៅចឹងទៅជាមួយនឹងអ្នកដតីហ្នឹងភរិយាស្វាមីអីហ្នឹងសំខាន់គឺយើងធ្វើសេចក្តីល្អឲ្យដល់អ្នកដតីយើងមានសេចក្តីសុខសប្បាយនឹងកិច្ចការងារដែលយើងធ្វើឲ្យអ្នកដតីបានសេចក្តីសុខនេះរស់នៅជាប្រកដីគឺថាត្រេកអរនឹងកិច្ចការងារដែលប្រសិទ្ធៈទោះហ្នឹងឯងដែលជាសេចក្តីសុខជាប្រចាំទាំងងាយទេណាងាយទេដែលយើងត្រូវឲ្យមានសេចក្តីសុខជាប្រចាំនេះវាយើងត្រូវមើលកុសលឆន្ទៈរបស់យើងហ្នឹងវាពេញចិត្តទៅនៅក្នុងកិច្ចការងារអីត្រូវរក្សាកិច្ចការងារហ្នឹងឲ្យបានពីព្រោះគឺជាសេរីសួស្តីប្រចាំថ្ងៃហើយដែលអាចជួយឲ្យយើងមានសេចក្តីសុខជាមួយនឹងកិច្ចការងារហ្នឹងជាកុសលជាប្រយោជន៍ប្រសិទ្ធៈទោសហើយយើងអាចរីករាយបានរាល់ថ្ងៃមិនងាយទេណាចឹងហ្នឹងឯងអញ្ចឹងទៅយើងសន្សំសេចក្តីសុខពីរឿងនេះខ្លះពីរឿងនោះខ្លះទៅឲ្យចម្រើនឡើងអញ្ចឹងទៅអាហ្នឹងឯងដែលយើងត្រូវពិចារណាកិច្ចការងារដែលយើងត្រូវធ្វើហ្នឹងវាជាជាងការដែលយើងចិត្តតែចង់ឲ្យអ្នករដីធ្វើល្អដាក់យើងយ៉ាងនេះយ៉ាងនោះអីអីហ្នឹងចឹងហ្នឹងឯងហើយយើងចិត្តតែចង់អញ្ចឹងទៅវានាំឲ្យខកចិត្តវានាំឲ្យកើតទុក្ខវានាំឲ្យបន្ទុះតោះអញ្ចឹងគឺយើងត្រូវចេះឲ្យអភ័យចឹងកុំឲ្យអ្នករតីភ័យគឺភាពតិចចិត្តរបស់យើងដែលជាអ្នកឲ្យអភ័យហ្នឹងក៏កើតមានសំបីអ្នករតីមិនទទួលក៏ដែរបើថាវាជារឿងជាមួយនរណាអីដែលយើង
ឲ្យអភ័យហើយនៅក្នុងរឿងទាំងអស់ហ្នឹងអ្នកតន្ត្រីមិនទទួលអីយ៉ាងម៉េចយ៉ាងណាអាហ្នឹងវារឿងអ្នកតន្ត្រីចិត្តអ្នកតន្ត្រីទេតែយើងគឺរក្សាការឲ្យអភ័យហ្នឹងចឹងនឹងជាសេចក្តីសុខស្ងប់ត្រជាក់ចិត្តរបស់យើងចឹងទៅទេក៏ណាឈ្នះសេចក្តីក្រោតដោយការមិនក្រោតចឹងទៅចឹងឈ្នះអ្វីដែលមិនល្អនឹងដោយសេចក្តីល្អដោយកល្យានធัวកល្យានចិត្តរបស់យើងចឹងទៅហើយឈ្នះអ្នកដែលកំណាញ់នឹងដោយការដែលយើងឲ្យរបស់ជាទីពេញចិត្តអមិសទានធម្មទានចឹងទៅហើយឈ្នះពាក្យដែលលេះលោះអីអីហ្នឹងហ្នឹងហើយក្នុងបលីមានពាក្យថាវាចាឡោនឹងមួយហ្នឹងហើយតែញាតិញោមឆ្ងល់មិនដឹងថាវាចាឡោលួសោហ្នឹងណាប្រែតែម៉េចអាហ្នឹងគឺពាក្យសម្ដីដែលចិត្តទៅនិយាយឲ្យរួចពីមាត់សម្ដីលេះលោះលាប់លាប់នឹងឯងចឹងហ្នឹងប្រើយកមកចាប់ចង់ជួនណាត្រូវពាក្យថាឡោហ្នឹងក៏យើងប្រើវាចាឡោហ្នឹងទៅចឹងក្នុងវចនានុក្រមម្ដាច់ប្រសង្ឃរាជវាចាលណាវាចាលៈហ្នឹងចឹងទៅហ្នឹងហើយតែវចនានុក្រមបលីគឺសំដៅទៅលើបុគ្គលដែលនិយាយពាក្យណាលេះលោះណាអត់បានការហ្នឹងសម្ផបលាបៈហ្នឹងហ្នឹងវាចាឡោណាហ្នឹងត្រូវឈ្នះវាចាឡោហ្នឹងគឺដោយអំណាចនៃនិយាយពាក្យពិតណែនិយាយអីឲ្យចប់ហ្នឹងឲ្យពាក្យប្រកបវិជ្ជាហ្នឹងឯងអាហ្នឹងគឺពុទ្ធដីកាហ្នឹងអាសាអកោធេនៈជីនេកោធាំងអាសាតហុងសាធុនីជីនេជីនេកតិរិយងទានេនៈសច្ចេនលកវេទិនាងហ្នឹងអាហ្នឹងគឺរៀបរាប់ពីបរិយាកាសជំនវិញជីវិតដែលយើងសង្គ្រោះគ្នាហើយព្រះរាមានពភៈព្រះអង្គទ្រង់សម្ដែងឲ្យអ្នកកលៈណាអ្នកកលៈបៃតាហ្នឹងសិក្សាទៀតយើងក៏បៃសិក្សាតាមអ្នកកលៈបៃតាហ្នឹងចឹងក៏ណាព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យអ្នកកលៈបៃតាហ្នឹងសិក្សាថាកាយរបស់អាត្មាអញហ្នឹងមានតិក្ដីញាប់ញួរទៅតាមភាពដែលចាស់ចរាហ្នឹងចឹងទៅចឹងណាហ្នឹងហើយទៅតាមសភាពដែលញាប់ញួរហ្នឹងណាអាតរកាយសមេសតោណាហ្នឹងហើយណាកាយរបស់អាត្មាអញហ្នឹងវាមានការញាប់ញួរអាតរៈណាអាតរាំងអាតរាហ្នឹងណាអានឹងទីនេះអាតរៈកាយសមេសតោណាបានចាត់តាំងអាណាតរាំងភវិសតីតេណាប៉ុន្តែចិត្តនេះមិនប្រព្រឹត្តទៅដោយការណាញាប់ញួរឬដោយការរសាប់រសល់ណាអាណាតរាំងហ្នឹងហ្នឹងឯងដោយព្រះអង្គទ្រង់សម្ដែងក្នុងសព្វវៈសុសុខังវតជីវមៈណាអាតរេសអាណាតរាអាតរេសមនុស្សេសវិហរាមៈអាណាតរាគឺតថាគតមានសេចក្តីសុខណាសុខសុខខੰងសុខ
សុខល្អទៀតសុខហើយថែមសុខទៀតណាសុខសខੰវតជីវៈមៈនេះហ្នឹងត្រង់ដែលថាពពួកសត្វលោកហ្នឹងមានសេចក្តីដៅកាហាយកវល់កវាយហ្នឹងគឺតថាគតហ្នឹងអនាតរាទៀតហ្នឹងអាតរេសុអនាតរាហ្នឹងហ្នឹងឯងអញ្ចឹងគឺជាមួយគ្នានឹងជីវិតប្រចាំថ្ងៃណាអ្វីអ្វីដែលមានដោយសពគ្រប់ពុទ្ធបរិស័ទយើងបានចេះចំណេះដឹងមួយយ៉ាងពិសេសថាក្នុងជីវិតរបស់យើងនឹងវាមិនមែនមានតែរបស់សម្រាប់ឲ្យយើងពេញចិត្តទេត្រូវទទួលអានឹងឲ្យបានណាគឺណាកុំឲ្យដល់ទៅពេលព្រឹត្តិការណ៍នឹងមកដល់កវាយកវល់ញាប់ញួរមិនចឹងមិនចឹងកើតទុកច្បុកច្បល់ហើយដើម្បីទទួលអានឹងឲ្យបានគឺត្រូវអប់រំសតិប្បដ្ឋានដើម្បីឲ្យមានទីពឹងខាងក្នុងនេះគណៈពីព្រោះយើងតែងតែត្រូវការរបស់ឲ្យជាទីស្រឡាញ់ជាទីពេញចិត្តដោយអំណាចនៃកិលេសតណ្ហាហួងហែងនឹងឯងហើយបើយើងនៅតែអញ្ចឹងគឺកិច្ចមិនរួចពីការខកចិត្តកើតទុកទៅតាមនឹងប្រចាំថ្ងៃតិចតិចទៅហើយសេចក្តីទុកនឹងវាគ្រាន់តែទុកវេទនាផ្លូវកាយវាជាអកុសលវិបាកអានឹងវាតាមនឹងអញ្ចឹងទៅតែអានេះណាវាជាទុកផ្លូវចិត្តវាជាអកុសលណាព្រោះនឹងឯងវាមិនមែនគ្រាន់តែទុកជាវិបាកដែលវាមិនមែនជាបាបនោះទេទុកហើយបាបទៀតណាវាសន្សំបាបដោយសារការកវល់កវាយផ្លូវចិត្តនឹងទៅដោះស្រាយទៅណាឯងសំអើយថងខ្ញុំសុខសប្បាយចាំបាច់រៀនធ្វើចាំបាច់កាន់សិលធ្វើអីវាមិនទៀងវាមិនទៀងអាជាមួយគ្នានឹងអវ័យដែលយើងសុខសប្បាយហ្នឹងបងប្អូនកូនចៅលៀបយោទ្រព្យសម្បត្តិអីអីទាំងអស់ហ្នឹងវាមិនមែននៅជាមួយយើងរហូតទេណាហើយយើងក៏មិនបានចេះតែមានកម្លាំងពលំសុខភាពជានីអីនៅជាមួយរហូតទៅទេវាត្រូវឈឺវាត្រូវប្រត់ប្រាស់អញ្ចឹងវាត្រូវអន្ទះអន្ទែងហើយកុំថាខ្ញុំមានបានសំណុកសុខសប្បាយចាំបាច់ប្រព្រឹត្តធម៌ទៅអីចាំបាច់រៀនធម៌ទៅអីពីព្រោះយើងត្រូវដឹងថាអ្វីអ្វីទាំងអស់ហ្នឹងវាអត់ទៀងទាត់នៅឲ្យយើងសំណុកសុខស្រួលចឹងទេហើយណាមួយរឿងទាំងអស់ហ្នឹងវាសម្រាប់តែរឿងរូបកាយទេដែលយើងសំណុកសុខសប្បាយហ្នឹងទំនុកបំរុង10,000ដុល្លារ1,000,000ដុល្លារបើប៉ុណ្ណាសម្រាប់តែរូបកាយអញ្ចឹងឲ្យចុះចិត្តនេះដែលជាខ្លួនយើងដែរនេះដែលសន្មតតែខ្លួនយើងវាមានទាំងកាយទាំងចិត្តហើយមិនក៏មិនទំនប់បំរុងផ្លូវចិត្តណាយើងគិតតែចិត្តសប្បាយរីករាយហើយនឹងទំនប់បំរុងហើយមិនមែនទេអានឹងដូចជាយើងបរិភោគចំណីអាហារចូលសត្វតគីមីអញ្ចឹងណាគឺណាយើងថាខូចសុខភាពថ្ងៃក្រោយទៅនោះណាការសប្បាយរីករាយសង្វឹងជាប់ជំពាក់អវ័យទាំងអស់នឹងវាមានគីមីនៅក្នុងនឹងយើងនិយាយមករូបបានដេកថាវាជាចំណៃតោះវាមានមេរោគក្នុងនឹងណាមេរោគវាចូលមកក្នុងចិត្តនឹងឃើញវាសំលោភៈទោសៈមោហៈទិដ្ឋិមានអ្នកកំណាញ់ចំណែនអីអីវាចូលមកចម្រើនទៅដោយអាសវៈកិលេសដែលវាត្រាំសភាពសៅมองស្មោកគ្រោកនឹងវាទៅជាសន្សំសម្ដានជាអនុស័យនឹងអញ្ចឹងទៅណាតាមរយៈនៃការទទួលអារម្មណ៍នឹងណាវាយើងអត់មានយោនិសោមអ្នកសកាវាអត់មានអីធ្វើឲ្យបរិសុទ្ធម្ល៉េះហើយវាចូលសិតតែមេរោគមកនឹងគឺកិលេសវាកើតឡើងនឹងឯងដោយអំណាចនៃការសោយអារម្មណ៍នឹងអានឹងឯងអានឹងយើងថាបានហើយអញ្ចឹងដោយគ្រាន់តែរីករាយនឹង
រីករាយដោយការប្រកាន់រីករាយជាមួយនឹងការហួងហែងរួចទៅកំណាញ់ចំណែនអីពោពះពេញទៅនឹងបណ្ណងប្រជែងជាមួយអ្នករតីអីអីទាំងអស់ហ្នឹងមើលមើលដូច្នេះគឺត្រូវអប់រំចិត្តដោយអំណាចនៃការប្រព្រឹត្តធម៌ហ្នឹងឯងដូចថាយើងឲ្យទានអញ្ចឹងអញ្ចឹងជាមួយគ្នានឹងកតញ្ញូតាធម៌ហ្នឹងអាហ្នឹងគឺជាបណ្ឌបាតបច្ច័យរបស់ចិត្តហើយដល់យើងរក្សាសិលអាហ្នឹងសម្លៀកបំពាក់ចៃវរៈបច្ច័យរបស់ចិត្តដល់យើងអប់រំសេចក្តីស្ងប់ចិត្តអាហ្នឹងសេនាសនៈបច្ច័យកុសលាផ្ទះសំបែងទៅហើយអប់រំវិបស្សនាទៅអាហ្នឹងគិលានភេសជ្ជៈបច្ច័យទៅវាត្រូវមានបច្ច័យ4សម្រាប់ចិត្តអញ្ចឹងឲ្យចិត្តនៅកដាលវាលដោយកម្ដៅថ្ងៃគឺតោសៈហាលភ្លៀងគឺរាគៈហើយកដាលវាលខ្យល់សើមធ្លាក់គឺមោហៈអីនឹងអញ្ចឹងអញ្ចឹងហ្មិចហើយផ្ទះរាប់ម៉ឺនរាប់លានដុល្លារសម្រាប់រូបកាយហើយចិត្តនៅកដាលវាលអញ្ចឹងបើថាចិត្តនឹងមិនចាំបាច់ត្រូវអប់រំឯណាយណីអីទៅសំខាន់មែនទែនអាចិត្តមិនអប់រំនឹងឯងដែលឈ្មោះថាសត្រូវជាប់តាមអាចិត្តមិនអប់រំនឹងវាខ្លាយទៅជាសត្រូវនៃជីវិតរបស់យើងនឹងអមងណាទេនឹងឯងហើយយើងខ្លាចសត្រូវតែខាងក្រៅប៉ុន្តែវាមានសត្រូវឯណាឲ្យក្រៃលែងដូចជាចិត្តដែលយើងអត់បានអប់រំនឹងនោះអាហ្នឹងគឺសំខាន់ក្នុងការអប់រំចិត្តនឹងឯងអញ្ចឹងព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងឲ្យអ្នកកលៈបៃតាហ្នឹងក៏បីសិក្សាទាំងបីសិក្សាគឺណាអេវង្តេកហបតេសិកតបន្តេហ្នឹងមេកហបតីអ្នកក៏បីសិក្សាអេវង្តណាអេវង្តហ្នឹងគឺបដិព្រះអង្គសម្ដែងថាអាតរៈកាយាសៈមេសតោចិត្តំអាណាតរៈព្រះវិសតីតេណាអានឹងដែលព្រះអង្គត្រាស់ថាអេវ៉ាំងហ្នឹងគឺនៅត្រង់ដែលថាកាយរបស់អាត្មាអញនេះវាអាតរៈនេះវាវល់កវាយដោយចាស់ជរាដោយជំងឺរោគានេះហ្នឹងឯងអានឹងវាអញ្ចឹងអានឹងព្រះពុទ្ធអង្គព្រះអរហន្តក៏មានសភាពនៃកាយដែលប្រព្រឹត្តទៅដោយសភាពចាស់ជារៀនហ្នឹងវាមានអញ្ចឹងអាហ្នឹងក្នុងសេចក្តីដែលថាអាតរៈណាសម្រាប់រូបកាយហ្នឹងវាអញ្ចឹងទៅចុះប៉ុន្តែចិត្តតាំងអនាតរង្គពវិសតីតេវាថាអប់រំចិត្តហ្នឹងកុំឲ្យវាមានអាភិបកវល់កវាយហ្នឹងរោគកាយមានមែនប៉ុន្តែកុំឲ្យវាមានរោគចិត្តណាវាថារោគចិត្តគឺវាមិនមែនគ្រាន់តែរូបកាយឲ្យយ៉ាងបែកធ្លាយមួយជាតិហ្នឹងទៅវាអត់មានតាក់តែងអត្តភាពបញ្ញខណ្ឌអីតទៅទៀតទេប៉ុន្តែរោគចិត្តនេះវាមានសមុទ្ទយៈវាមានអភិសង្ខារគឺកម្មហើយរឿងដែលវាតាក់តែងនៅបញ្ញខណ្ឌជារោគតទៅទៀតអញ្ចឹងមុននឹងបញ្ចប់នឹងក៏រំលឹកដើម្បីឲ្យពុទ្ធបរិស័ទយើងជ្រាបថាសាលាថ្នាក់បរិញ្ញាដែលពុទ្ធបរិស័ទយើងមកជួបពធហ្នឹងត្រូវសិក្សាឲ្យបានចេះដឹងថាអ្វីៗក្នុងជីវិតហ្នឹងវាអញ្ចឹងឯងហ្នឹងឯងវាអញ្ចឹងឯងតាមដែលយើងបានកំណត់ដឹងហើយអ្វីៗក្នុងលោកហ្នឹងហើយចំណុចពិសេសគឺនៅត្រង់ដែលថា
យើងមិនអាចចេះតែបាននៅអ្វីអ្វីឲ្យជាទីពេញចិត្តណាគ្រប់រឿងទៅទេអាហ្នឹងឲ្យព្រោះមកកន្លែងហ្នឹងវាដូចជាយើងចែកសេចក្តីឲ្យទៅជាបរមត្តដូចថាកុំលឺតែសំឡេងដែលយើងចង់ឮអាហ្នឹងក្នុងន័យដូចគ្នាពីព្រោះយើងវាមិនអាចឮតែសំឡេងដែលយើងពេញចិត្តទេហ្នឹងឯងដូច្នេះបើយើងតែងចង់ឮតែសំឡេងដែលយើងពេញចិត្តយើងមុខតែកើតទុក្ខហើយហ្នឹងឯងអញ្ចឹងបានពាក្យហ្នឹងយើងយកន័យឲ្យបានថាកុំលឺចំពោះតែសំឡេងដែលយើងពេញចិត្តនោះហ្នឹងឯងអាហ្នឹងបានដេកថាម៉េចថាយើងត្រូវតែព្រមជាមួយគ្នានឹងសំឡេងដែលកំពុងប្រកាសនឹងសំឡេងយ៉ាងម៉េចក៏ដោយអាហ្នឹងវាជាស្ដែងហ្នឹងឯងប៉ុន្តែត្រូវទទួលដោយសតិប្បដ្ឋានដោយវិបស្សនាហ្នឹងឯងត្រូវទទួលដឹងថាលោកតិចហ្នឹងឯងលោកតិចហ្នឹងវាដូចផ្ទះរបស់សំឡេងអញ្ចឹងម្ចាស់គេមកផ្ទះគេអូវាច្បាស់លាស់អញ្ចឹងរឿងអីដែលយើងចង់ឮតែសំឡេងដែលយើងពេញចិត្តឃើញណាតិចមិនមែនផ្ទះយើងទេវាជាផ្ទះរបស់សំឡេងភ្នែកវាជាផ្ទះរបស់រូបចមោះជាផ្ទះរបស់ក្លិនដូច្នេះរូបសំឡេងក្លិនរសផលតពៈគេមកផ្ទះគេត្រូវទទួលដឹងថាអានឹងគេមកផ្ទះគេអញ្ចឹងឲ្យយើងព្រមអញ្ចឹងព្រមដូចយើងឃើញថាគេបើចូលផ្ទះគេអញ្ចឹងគេបើឡានចូលផ្ទះគេអញ្ចឹងយើងបានទៅហួងខែងអីតិចតួចអីថាមិនបានចូលផ្ទះនឹងអញ្ចឹងអីយើងអត់ហួងហើយព្រោះផ្ទះអ្នកដតីនឹងអញ្ចឹងណាហ្នឹងហើយយ៉ាងណាមិញគឺថាបរិបត្តិធัวនឹងតលតែឃើញថាលោកភ្នែកនឹងគឺជាលោកនៃរូបារម្មណ៍អញ្ចឹងណាលោកតិចនឹងជាលោកនៃសត្វទេរម្មណ៍អញ្ចឹងទៅណាបានយើងយល់ពាក្យថាកុំឲ្យឮតែសំឡេងតែចង់ឮឃើញណាបាប់ឲ្យបានតិក្តីនឹងមើលអាហ្នឹងឯងវាត្រូវនឹងន័យសរុបមកថាក្នុងលោកនេះយើងមិនចេះតែបានអ្វីឲ្យជាទីពេញចិត្តទេភាវនាឲ្យច្បាស់ឲ្យជាប់ថាយើងមិនចេះតែបានអ្វីជាទីពេញចិត្តទេសេចក្តីសុខអ្នកបរិបត្តិតែធัวមិនមែនសុខព្រោះតែបានរបស់ជាទីពេញចិត្តសពគ្រប់សម្បូរបែបទៅទេមិនអាចទេចឹងណាគ្រាន់តែថាឧទាហរណ៍ថាទ្រព្យសម្បត្តិមានម៉ាលៀនកោតម៉ាលៀនកោតឬក៏ថា1000លៀនតែ1000លៀនដុល្លារអីចឹងវាសម្បើមអញ្ចឹងហ្នឹងឯងមិនថាទ្រព្យសម្បត្តិហ្នឹងធ្វើឲ្យចិត្តហ្នឹងឯងមានសេចក្តីសុខមិនទ្រព្យសម្បត្តិហ្នឹងធ្វើឲ្យចិត្តមានសេចក្តីសុខគ្រប់គ្រាគ្រប់ពេលវេលាគ្រប់ម៉ោងគ្រប់យប់គ្រប់ថ្ងៃមិនទេចិត្តនឹងមានអារម្មណ៍ច្រើនណាស់វាមានរឿងដែលឲ្យកើតទុក្ខរឿងភ័យរឿងស្វាមីរឿងកូនទ្រព្យសម្បត្តិរាប់ពាន់លានហ្នឹងមកជួយអត់បានទេចឹងមកជួយអត់បានទេឃើញទេហើយវាមានការខូចខាតបាត់បង់ទៅឧទាហរណ៍ថា100បាត់5យ៉ាងដូចចុះហ្នឹងឯងវល់តែតកើតុកស្ដាយជាមួយអា5ហ្នឹងអា95ទៀតអត់អាចធ្វើអីឲ្យបានតិក្ដីសក់ទេមើលឯងអញ្ចឹងណា95ហ្នឹងរវល់តែទៅស្ដាយអា5ហ្នឹងជីវិតយើងឆាប់ថ្ងៃហ្នឹងបើយើងមិនអប់រំចិត្តទេមើលចឹងអប់រំចិត្តទៅតលែដឹងថាណាអាដែលបានមកហ្នឹងអាហ្នឹងក៏វាត្រឹមត្រូវហើយ
អាការដែលត្រូវខូចខាតបាត់បង់ទៅវិញក៏វាត្រឹមត្រូវឲ្យវាឃើញភាពត្រឹមត្រូវស្មើគ្នាទាំងបានទាំងបាត់កុំឲ្យបានមកទទួលដៃពីរអាបាត់ទៅសោកសៅកន្ទក់កន្ទេញណាហ្នឹងឯងចឹងត្រូវវឹកហាត់ឲ្យស្មើរវាងអាការដែលកើតហើយនៅអាការដែលវិនិច្ឆ័យហ្នឹងកើតយើងត្រូវដឹងថាគឺថាដូចបោកចឹងណាបោក5ចឹងអាដល់ដកវាត្រូវដក5ដែរវាអត់មានដក2 3អីទេហ្នឹងឯងរឿងអ្វីអ្វីដែលកើតមកវាមានការវិនិច្ឆ័យទៅវិញប៉ុន្តែអាសេចក្តីវិនិច្ឆ័យហ្នឹងមិនមែនចេះតែមកឲ្យយើងកើតទុកទេគឺណាមកពីយើងមិនបានធ្វើទុកក្នុងចិត្តឲ្យត្រឹមត្រូវទេតើយើងធ្វើទុកក្នុងចិត្តឲ្យត្រឹមត្រូវអាការកើតក្តីអាការវិនិច្ឆ័យក្តីហ្នឹងវាមានលក្ខណៈស្មើសម្រាប់ឲ្យយើងមានសេចក្តីសុខនឹងឯងចឹងគឺតេតួងនឹងការអប់រំចិត្តចឹងយើងស្ដាប់ឲ្យបានត្រង់ដែលថាឲ្យយើងចេះយ៉ាងស្ទាត់ទៅថាក្នុងលោកនេះមិនមានអ្វីសម្រាប់ឲ្យយើងពេញចិត្តគ្រប់រឿងទេគឺនេះពាក្យនោះពាក្យធម្មតាទេមែនទេយើងក៏ដឹងនិយាយភ្លាមដឹងភ្លាមប៉ុន្តែយើងអត់ទទួលអត់វឹកហាត់អប់រំចិត្តអត់ព្រមទទួលថាវាយ៉ាងហ្នឹងយើងចេះតែតវ៉ាយើងចេះតែទោះយើងចេះតែទាស់ជាមួយនឹងធម្មជាតិយើងចង់តែបានអ្វីៗឲ្យជាទីពេញចិត្តយើងអត់ព្រមអត់ព្រមតាមដែលយើងស្ដាប់មកថាវាអត់មានអ្វីឲ្យយើងពេញចិត្តគ្រប់រឿងយើងវាអត់ព្រមថានឹងក្នុងលោកនឹងវាអញ្ចឹងយើងអត់ព្រមបានជាត្រូវអប់រំចិត្តរៀនឲ្យព្រមថាវាអញ្ចឹងដល់តែរឿងនឹងមកដល់គឺថាវាបែរទៅជាមានឧបេក្ខាញៀនកើតឡើងទាំងវាដូចជាវិបស្សនូបេក្ខាវាស្ថិតនៅក្នុងវិស័យរបៀបដូចឆលង្គូបេក្ខារបស់ព្រះអរហន្តអញ្ចឹងដែលព្រះអង្គត្រាស់ថាអាតរេសោអនាតរានោះក្នុងបណ្ដាសត្វលោកទាំងឡាយដែលកវល់កវាយនឹងតថាគតមិនកវល់កវាយតិចល្អសុខសុខังវតជីវមៈហ្នឹងណាគណាហ្នឹងឯងរឿងមេរាធិរាជអីអីដែលទៅធ្វើឲ្យព្រះអង្គអត់ចង្ហាន់អីអីទាំងអស់ហ្នឹងគឺថាព្រះអង្គមានបេតិជាអាហារដូចជាអភិសរៈព្រំចឹងទៅហ្នឹងឯងសត្វទាំងឡាយក៏វល់ក្វាយក្តៅក្រហាយប៉ុន្តែព្រះអង្គមានប្រហាប់រតិតិចអញ្ចឹងហ្នឹងគឺឆលង្គុបេខារបស់ព្រះអរហន្តទាំងឡាយវិបស្សនូបេខាមានកតិដូចឆលង្គុបេខាអញ្ចឹងប្រកដីតាមផ្លូវភ្នែកជាជាចមោះអណ្ដាតកាយចិត្តគឺវាតល់តែយើងថ្នាក់ជាមួយគ្នានឹងធម្មតាធម្មជាតិនៃជីវិតហ្នឹងវាមិនមែនស្ទុះស្ទាទៅរោគតែរបស់ជាទីពេញចិត្តទេគឺយើងដឹងថាអ្វីអ្វីវាមានពេញចិត្តវាមានមិនពេញចិត្តប៉ុន្តែយើងវាមានវិបស្សនូបេក្ខាមួយសិក្សាអ្វីអ្វីទាំងពីរផ្នែកហ្នឹងឲ្យមាននៅសច្ចៈរស់ឲ្យបាននៅសច្ចៈរស់សម្រាប់បញ្ញានឹងទៅវិញរស់គឺការពិតដល់អញ្ចឹងទៅអភិជានឹងតោមនោះហ្នឹងក៏កាន់តែធូរស្រាលទៅកាត់បន្ថយទៅក៏ចម្រើនឡើងនៅនេកមៈសុខដែលហៅថានេកមៈសេតសោមនោគឺជាសេចក្តីសោមនោរស់នៅយ៉ាងតិចល្អជាមួយគ្នានឹងសតិសម្បជញ្ញៈនេះឯងទាំងសូមអនុមោទនាយ៉ាងញញណាណែងធួរណា2ម៉ោងទាំង200ហ្នឹងចាំតែ00ហ្នឹងជាប់មិញហ្នឹងណាឲ្យគាត់ចាំតែចាំប៉ុណ្ណាហ្នឹងឯងនាងទេស័យរបស់លោកអនាថមិនិកសិទ្ធិមាននាមថានាងប៉ុណ្ណាឬក៏ប៉ុណ្ណកាតើមនុស្សដោយខ្លួនឬក៏មនុស្សតែមួយប៉ុណ្ណាបកេតថាព្រះអង្គសម្ដែង
ឃើញនៅក្នុងអត្ថកថារដ្ឋរដ្ឋវិនិតសោតខុសអំពីនៅក្នុងបទរីគាថាទេដល់ណាហ្នឹងហើយប៉ុន្តែថាទោះជាតែមួយហ្នឹងឬក៏ទាស័យពីរនាក់ក៏មិនអីដែរណាទេណាហ្នឹងហើយអីទេក្នុងនៃសេចក្តីតាមសាច់រឿងអញ្ចឹងទៅនៅក្នុងអត្ថកថារដ្ឋវិនិតសោតហ្នឹងលើកអំពីនាងណាបណ្ណទាស័យហ្នឹងដែលអរតនីព្រះអង្គឲ្យគង់ចាំឲ្យគង់នៅក្រុងសាវត្ថីតទៅទៀតហ្នឹងនឹងប្រកាសថាព្រះអង្គសម្ដែងបណ្ណេពរេសិសធម្មង្ចន្ទោបណ្ណរសោយថាបរិបណ្ណាយបញ្ញាយទុក្ខសន្តង្ករិសតិតិទៅណាហ្នឹងឯងហើយដល់មកក្នុងប្រទេសរីគេថាទី3ហ្នឹងគឺប្រកាសថាស្ដៀងនឹងដែរប៉ុន្តែផ្សេងដោយព្យញ្ជនៈហ្នឹងឯងចឹងមានណាបណ្ណេពរសសណាធម្មន្តេណាហើយចន្ទោបណ្ណរសេរិវៈហើយបរិបណ្ណាយបញ្ញាយដូចគ្នាប៉ុន្តែបាទទី4ហ្នឹងព្រះអង្គត្រាស់តាមោខន្ធំបតិលយៈនៅខុសអំពីទុក្ខសន្តង្ករិសតិតិនឹងចឹងទៅហ្នឹងគឺហើយរឿងរ៉ាវក៏ទៅតាមហ្នឹងចឹងប៉ុន្តែដូច្នេះអាចជាមនុស្សពីរនាក់ក៏អាចថាមនុស្សម្នាក់ក៏បានដែរនឹងតាមដែលយើងសិក្សាច្រើនមកយើងឃើញថាចង្ការបល័យខុសគ្នាមែនប៉ុន្តែថាចំពោះមនុស្សតែម្នាក់ក៏មានដែរក៏ណានឹងហើយនេះប្រពុជាវធោចឹងក៏ណាដោយបាសកសុន្ទរិនបាសិកាទូចិនឌីហើយនឹងធម្មញាតធម្មមិត្ត50ដុល្លារបាសិកាសមលគិមធុនបុជាវធោ50ដុល្លារឆ្លងប្រគុណកតវត្តនៅព្រះវិហារបាសិកាសមលគិមធុនក៏ណាវត្តព្រៃកែងវត្តពីមុតឆែនជ័យកណ្ណាត្រូវទៅពេលចូលឆ្នាំចិនទី6កុម្ភៈណាហ្នឹងហើយហើយបនផ្សេងទៀតហ្នឹងហើយ6កុម្ភៈក៏ចូលឆ្នាំ5កុម្ភៈត្រូវនេះនឹងដូចជាមកកើតខែមេណាហើយថ្ងៃដាច់ខែបោះណាហ្នឹងឯងដាច់ខែបោះហើយនឹងមកកើតថ្ងៃទី5កុម្ភៈចូលឆ្នាំចិនអញ្ចឹងពុទ្ធបរិស័ទយើងក៏រវល់ដល់ច្រើនដែរក៏សម្រាប់រៀនទៅចាំថ្ងៃពុទ្ធណាថ្ងៃពុទ្ធថ្ងៃទី6ហ្នឹងអញ្ចឹងកណ្ណាហើយបាសកឆេនកំហេងនឹងក្រុមគ្រួសារ20,000ទាំងបាសិកាសមុលគិមធុន50ដុល្លារហើយបាសិកាឆៃសូនបាសិកាពុំសកុនធេរីកូនចៅណា100ដុល្លារអាលើកមុននោះអានឹង100ដែរហ៎បងឃើញ100ពីរដងហ្នឹងហើយ100ហ្មិចតែ100ហ៎ហ្នឹងហើយ100
បាសិកាពុទ្ធវិញអ្នកម្ដាយលោកគ្រូធម្មដិតអឺសៅបាសក់តែបុនគង់បាសិកាថោងប៊ុននីបាសិកាជឿនស្រីបាសិកាសថារិននីជាថាបាសិកាយឹមសេចហួយចឹងកណានឹងឯងមាន10ដុល្លារ5ដុល្លារអីតាមនឹងបងបាសក់គួងនឹងពេញបាសិកាជូសុហៀង20ដុល្លារបាសិកាថាប់ចំផនហៅឡឹង10ដុល្លារពុទ្ធបរិស័ទឡានមាក់វុត120000ពុទ្ធបរិស័ទឡានបាសិការស់ចិន200000ពុទ្ធបរិស័ទផ្សេងទៀត800000បាសិកាវណ្ណមនីព្រមទាំងកូនចៅហើយនឹងប្អូន20ដុល្លារបាសិកាហ៊ុនហេងស្វាមីតឹមពេញឡុងហើយនឹងបត50000បាសក់ស្វាយហៀងបាសិកាទុំយ៉មនឹងកូនចៅ100ដុល្លារបាសិកានន់មេលៀនស្វាមីធម្មញាធម្មមិត្ត50000បាសិកាគឹមចន្ទាព្រមទាំងកូនចៅ50000បាសិកាគុំចម្រើន10ដុល្លារក្រុមឡានបាសិកាខឹមតាន់100000បាសិកាតាំងបោជឹងហៅទុន50000ចូលប៉ុន50000បាសិកាគ្រាសិយាកូនចៅនឹងកូនចៅបាសិកាគ្រាសិយាចាស់ប៉ុនបូជាពធ200ដុល្លារបច្ច័យ4លោកម្ចាស់បញ្ញាបច្ចុតតោនៅនឹងដៃកពយកាកៈរបស់គុណចាស់100000សូមគុណចាស់មន្តប្រើប្រាស់បច្ច័យ4លោកគ្រូ200ដុល្លារអ៊ំប្រុស100000ហើយបច្ច័យ4ប្រសង់នៅក្នុងវត្តស្រវណ្ណបទុមមួយអង្គមួយអង្គ60000ចឹងគណារួមដោយប្រាក់បូជាពធទេសនាថែមទៀតទៅគណាវារណាបច្ច័យ4ដាច់មួយអង្គមួយអង្គម្ដងទៅចឹងបច្ច័យ4បានប៉ុន្មានអូនប្រុសហ្នឹងហើយកាលពីកឋិនបានច្រើនដែរណោះបានច្រើនណាស់ហើយឥឡូវនេះទៀតណា400អំផងថាបាន400អត់ទាំងនេះផងណាប្រាក់បច្ច័យ4ផងអត់ប្រាក់បច្ច័យ4មិញដូចប៉ុន្មាន200ដែរណា200អាមិញបានប៉ុន្មានអំផងឯងថែមទៅបាន4លានណា4លានហើយអា200ដុល្លារបច្ច័យ4ហ្នឹងនៅណាអត់តាន់បញ្ចូលទេអានឹងឲ្យថែម50ទៅទៀតបាន1លានទៀតហ្នឹងបច្ច័យ4 200ហើយថែម50មកទៀតទាំងអស់ឲ្យបាន5លានហ្នឹងហើយ5លានទាំងបច្ច័យ4អញ្ចឹងតែណាចឹងហើយបានចូលរួមជាបច្ច័យ4តែណាប្រសង់គ្រប់ព្រះអង្គទាំងនៅនឹងដៃកពយៈការកៈគុណចាស់តែណាដោយផ្ទាល់គុណចាស់ត្រូវការបច្ច័យអីចៃអីគឺថាឆ្នាំក៏បានឬក៏សិភើបិចអីបានទាំងអស់តាមដែលប្រើប្រាស់នៅក្នុងព្រះវិន័យទៅតាមពុទ្ធានុញ្ញាតគឺថាសូមបកណាពុនចាស់និមន្តដើម្បីបានជាបុណ្យកុសលខ្ញុំកណាជាមួយនឹងពុទ្ធបរិស័ទញាតិញោមបងប្អូនកូនចៅក៏បានជឿជាក់នៅក្នុងបុណ្យកុសលហើយមានបំណងបំពេញបុណ្យកុសលជាមួយនឹងគុណចាស់សូមគុណចាស់អនុគ្រោះប្រើប្រាស់នៅតែចៃហើយជ្រះថ្លារីករាយពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ត្រេកអរជ្រះថ្លាអនុមោទនីទុក